ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកចាពីរាជធានីភ្នំពេញនិងខ្ញុំសេងដស្មីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ6រោចខែមិញឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃប្រហ័សទី20ខែកុម្ភៈគ្រិស្តសករាជ2014ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃប្រហ័សទី20ខែកុម្ភៈនេះនាងខ្ញុំសូមជូនមេតិការរឿងរួមមានគណៈបកសង្គ្រោះជាតិនឹងធ្វើការពិចារណាឡើងវិញពីជំនួបទ្វេភាគីក្រោយទៀតប្រសិនបើគណៈបកប្រជាជនកម្ពុជានៅតែបន្តធ្វើការរារាំងដល់កិច្ចសំណេះសំណាលរបស់គណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនឹងឈប់ចរចាជាមួយនឹងគណៈបកប្រជាជនកម្ពុជាប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនបញ្ឈប់សកម្មភាពដើរអុកឡុកគំរាមកំហែងដល់វេទិកាសាធារណៈរបស់គណៈបកសង្គ្រោះជាតិយុវជនម្នាក់ក្នុងចំណោមយុវជន9នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយសារពួកគាត់ជួបជុំគ្នានៅទីលានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាយុត្តិធម៌ពិភពលោកលោកមីសវណ្ណារាជាអនុប្រធានគណៈបកសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យនិងលោកញ័រចម្រើនជាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិប្រចាំនៅខេត្តកំពង់ចាមបានជួបសំណេះសំណាលជាមួយក្រុមយុវជនយុវតីនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមសម្ព័ន្ធសប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិកសង្គ្រោះជនក្រីក្រដែលមានមូលដ្ឋាននៅទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកបានចុះចែកគ្រឿងឧបភោគបរិភោគដល់ប្រជាពលរដ្ឋក្រីក្រនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺកិច្ចពិភាក្សាមួយជុំវិញប្រធានបទស្ដីអំពីដំណើរការសាលាក្ដីខ្មែរក្រហមចាហើយនឹងនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនាទីសប្បុរសធម៌រួមជាមួយនឹងសេចក្តីជូនដំណឹងមួយចំនួនទៀតមកជម្រាបជូនលោកអ្នកនាងស្ដាប់ចាលំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាគណៈបកសង្គ្រោះជាតិនឹងធ្វើការពិចារណាឡើងវិញពីជំនួបទ្វេភាគីក្រោយទៀតប្រសិនបើគណៈបកប្រជាជនកម្ពុជានៅតែបន្តការរារាំងដល់កិច្ចសំណេះសំណាលរបស់គណៈបកសង្គ្រោះជាតិចាលោកសុខាតីរាយការណ៍ជូននៅព័ត៌មាននេះពិស្ដាពីខេត្តព្រៃវែងសមត្ថកិច្ចរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាប្រដាប់ដោយអាវុធនិងដំបងបានរារាំងនិងរំខានដល់កិច្ចសំណេះសំណាលរបស់គណៈបកសង្គ្រោះជាតិដែលប្រព្រឹត្តទៅក្នុងបរិវេណវត្តព្រៃត្បាល់ឃុំចុងអំពិលស្រុកកញ្ជ្រៀកខេត្តព្រៃវែងជាហេតុបង្កអសន្តិសុខដល់សកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី19កុម្ភៈ2014នេះកិច្ចរំខាននេះធ្វើឡើងបន្ទាប់ពីជំនួបចរចារវាងក្រុមការងារបច្ចេកទេសរបស់គណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិឈានដល់ការឯកភាពគ្នាពីបញ្ហា3ចំណុចនៅវិមានព្រឹទ្ធសភាកាលពីថ្ងៃទី18កុម្ភៈ2014នេះការព្រមព្រៀងគ្នាលើកិច្ចការទាំងនោះរួមមានស្នើឲ្យបង្កើតគណៈកម្មការចម្រុះមួយដោយមានសមាជិកភាពស្មើគ្នាមកពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភារៀបចំក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតនេះនិងជំរុញឲ្យមានសិក្ខាសាលាជាតិមួយដើម្បីបើកទូលាយឲ្យមានការចូលរួមយោបល់និងអនុសាសន៍នានាពីសំណាក់មជ្ឈដ្ឋានជាតិនិងអន្តរជាតិហើយនឹងកិច្ចដំណើរការនៃកំណែទម្រង់ការបោះឆ្នោតនេះឲ្យមានការគាំទ្របច្ចេកទេសនិងហិរញ្ញវត្ថុពីដៃគូអភិវឌ្ឍន៍នេះបើយោងតាមសេចក្តីប្រកាសរួមរបស់ក្រុមការងារបច្ចេកទេសរបស់គណៈបកទាំងពីរក្នុងជំនួបទ្វេភាគីនៅវិមានព្រឹទ្ធសភាកាលពីថ្ងៃទី18កុម្ភៈ2014នោះលោកយ៉ាងបញ្ញរិទ្ធអ្នកតំណាងរាស្ត្រមកពីគណៈបកសង្គ្រោះជាតិនិងជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តព្រៃវែងបានឲ្យដឹងបន្ទាប់ពីការរំខានរបស់សមត្ថកិច្ចភ្លាមៗនោះថាទង្វើឃុកឃៅរបស់កងកម្លាំងរដ្ឋាភិបាលនិងការលើកឡើងរបស់គណៈបកប្រជាជនកម្ពុជាក្នុងជំនួបទ្វេភាគីជាមួយគណៈបកសង្គ្រោះជាតិថានឹងរួមគ្នាដោះស្រាយវិបត្តិនយោបាយជាប់ទាំងនោះគឺមានលក្ខណៈផ្ទុយស្រឡះលោកបន្តថាប្រសិនបើសមត្ថកិច្ចរដ្ឋាភិបាលនៅតែបន្តប្រើរូបភាពគំរាមដល់ប្រជាពលរដ្ឋនោះនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជារឹតតែចាញ់ឆ្នោតជាងមុនហើយជំនួបចរចារវាងគណៈបកទាំងពីរលើក្រោយនោះគណៈបកសង្គ្រោះជាតិនឹងធ្វើការពិចារណា
ចាប់តាំងពីដើមខែមករា2014នោះមកកងកម្លាំងរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបានរារាំងនិងរំខានដល់កិច្ចសំណេះសំណាលរបស់គណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់ចំនួន5លើកមកហើយរួមមានខេត្តកណ្ដាលព្រៃវែងកំពង់ចាមកំពង់ធំនិងចុងក្រោយនេះបន្តការរារាំងម្ដងទៀតនៅខេត្តព្រៃវែងក្នុងជំនួបទ្វេភាគី3លើករវាងគណៈបកនយោបាយជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជាបានព្រមព្រៀងជាមួយគណៈបកសង្គ្រោះជាតិជំរុញឲ្យមានការគោរពសិទ្ធិមនុស្សក៏ដូចជាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងបើកទូលាយដល់សិទ្ធិសេរីភាពបញ្ចេញមតិផងដែរយ៉ាងនេះក្តីក្រុមអ្នកតាមដានស្ថានភាពនយោបាយបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាបានរំលោភលើកិច្ចព្រមព្រៀងនៃជំនួបចរចានោះនិងទំនងជាជំរុញឲ្យកម្ពុជាកើតមានអំពើហិង្សារួមទាំងការប៉ុនប៉ងធ្វើឃាតលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែមករា2014កន្លងមកសុខោតីរាយការណ៍ពីខេត្តព្រៃវែងគណៈបកសង្គ្រោះជាតិនឹងឈប់ចរចាជាមួយនឹងគណៈបកប្រជាជនកម្ពុជាប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនបញ្ឈប់សកម្មភាពដើរអុកឡុកគំរាមកំហែងដល់វេទិកាសាធារណៈរបស់គណៈបកសង្គ្រោះជាតិចាលោកទៀងសច្ចៈរាយការណ៍ជូននៅព័ត៌មាននេះពិស្ដាថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅវទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិនៅចាក់អង្រេលើនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2014នេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់ថាគណៈបកសង្គ្រោះជាតិនឹងផ្អាកការជួបចរចាជាមួយគណៈបកប្រជាជនកម្ពុជាព្រោះគណៈបកប្រជាជនកម្ពុជាគ្មានចេតនាពិតប្រាកដក្នុងការជួបចរចាដើម្បីបញ្ចប់ភាពជាប់គាំងនយោបាយនៅពេលបច្ចុប្បន្ននេះទេយើងយល់ឃើញថាគណៈបកប្រជាជនអត់មានភាពស្មោះត្រង់ទេក្នុងការចរចាដូចជាមានពុតច្បត់ពីព្រោះចង់ចរចាជាមួយគណៈបកសង្គ្រោះជាតិត្រូវតែគោរពអ្នកដែលយើងជជែកជាមួយគេនោះមិនមែនជជែកពីមុខវាយពីក្រោយចាក់យកកបិតចាក់ពីក្រោយហើយវាខុសនឹងអ្វីដែលខ្លួនបាននិយាយបានអះអាងយើងគិតទាំងអស់គ្រប់ជ្រុងជ្រោយថារដ្ឋាភិបាលលោកហ៊ុនសែនមិនអោយប្រជុំមីទីងអីធំដុំនៅទីក្រុងភ្នំពេញគឺបានចេញសេចក្តីសម្រេចថាមិនអោយយើងធ្វើនៅភ្នំពេញដូច្នេះយើងបានផ្អាកបាតកម្មធំនៅទីក្រុងភ្នំពេញមីទីងធំនៅទីក្រុងភ្នំពេញយើងអត់បានធ្វើប៉ុន្តែការហាមឃាត់នោះគឺមិនមានចំពោះខេត្តឆ្ងាយមិនខេត្តឆ្ងាយខេត្តជុំវិញភ្នំពេញក្រៅពីភ្នំពេញដែលយើងទៅរៀបចំធ្វើមីទីងនៅខេត្តជុំវិញភ្នំពេញក៏គេមករារាំងយើងដដែលទូទាំងប្រទេសអានោះវាខុសទៀតដើម្បីដែលគណៈបកប្រជាជនថាមិនឲ្យធ្វើនៅភ្នំពេញតែរឿងអីទៅទប់ស្កាត់អ្នកដែលចង់ជួបជុំគ្នាដោយសន្តិវិធីសោះអហិង្សាសោះនៅបណ្ដាខេត្តទាំងប៉ុន្មានទូទាំងប្រទេសកម្ពុជាក្រៅពីភ្នំពេញហើយឃើញវាខុសពីគោលការណ៍លទ្ធិប្រជាធិបតេយ្យឆ្ងាយលទ្ធិប្រជាធិបតេយ្យមានន័យច្បាស់ហើយថាមតិភាគច្រើនជាអ្នកសម្រេចប៉ុន្តែជាអ្នកសម្រេចដោយផ្ដល់សិទ្ធិឲ្យមតិភាគតិចមានសិទ្ធិសម្ដែងមតិមានសិទ្ធិបញ្ចេញយោបល់ហើយជួបជុំគ្នាធម្មតាគេជួបជាមតិភាគតិចមិនត្រូវកម្ចាត់គេទាំងស្រុងទេនឹងទៅជាផ្ដាច់ការពេញទីតែវាចម្លែកខុសពីចម្លែកទៅទៀតនៅទីក្រុងភ្នំពេញមតិភាគច្រើនគឺគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនក៏ចូលបោកខ្លួនឯងឲ្យលួចបន្លំស្លឹកឆ្នោតប៉ុណ្ណឹងហើយនៅតែចាញ់គណៈបកសង្គ្រោះជាតិអញ្ចឹងគណៈបកប្រជាជនខ្លួនឯងថានៅភ្នំពេញគឺគណៈបកសង្គ្រោះជាតិជាមតិភាគច្រើនតែរឿងអីខ្លួនមតិភាគតិចមករារាំងមតិភាគច្រើនមិនឲ្យគេប្រើប្រាស់សិទ្ធិសេរីភាពរបស់គេអានោះវាផ្ដាច់ការចេញកលាថាច្បាស់ណាតែមតិភាគតិចមកឆាឆៅមតិភាគច្រើនទៅវិញវាបញ្ជាក់នៅកណ្ដាលខេត្តកណ្ដាលគណៈបកសង្គ្រោះជាតិឈ្នះគណៈបកប្រជាជនទៀតលួចប្រឡំសន្លឹកឆ្នោតហើយលើចាញ់ទៀតហើយមករៀបរៀងគេមិនឲ្យមតិភាគច្រើនណាគណៈបកធំជាងគេប្រជុំបាននៅខេត្តកណ្ដាលខេត្តកំពង់ចាមកាលពីថ្ងៃ26ខេត្តកំពង់ចាមគណៈបកសង្គ្រោះជាតិឈ្នះគណៈបកប្រជាជនទៀតបោះឆ្នោតលួចប្រឡំយ៉ាងណាសង្គ្រោះជាតិនៅតែឈ្នះដូច្នេះគណៈបកប្រជាជនទទួលស្គាល់ថាសង្គ្រោះជាតិលោកសំស៊ីបន្ថែមទៀតថាគណៈបកប្រជាជនកម្ពុជាតែងតែធ្វើសកម្មភាពបង្កការអុកឡុករំខានដល់វេទិកាសាធារណៈរបស់គណៈបកសង្គ្រោះជាតិលោកសំស៊ីក៏បានប្រាប់ផងដែរថា
ក្រោយពីជួបប្រជុំក្រុមបច្ចេកទេសរវាងគណៈបកទាំងពីរកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2014រួចមកនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2014លោកបានចុះទៅធ្វើវេទិកាសាធារណៈមួយនៅឯឃុំចុងអំពិលស្រុកកញ្ជ្រីកខេត្តព្រៃវែងតែត្រូវបានកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរចុះមករំខាននិងយាយីមិនឲ្យវេទិកាសាធារណៈនោះប្រពទៅបានឡើយលោកសំរងស៊ីបានចាត់ទុកថាសកម្មភាពបង្កអុកឡុកនេះជាចេតនារារាំងដំណើរការចរចារបស់ក្រុមការងារបច្ចេកទេសរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាក្នុងការរកដំណោះស្រាយដោយសន្តិវិធីនៅភាពជាប់គាំងផ្នែកនយោបាយក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់ផងដែរថាគណៈបកប្រជាជនកម្ពុជាគ្មានចេតនាដោះស្រាយភាពជាប់គាំងនយោបាយនោះទេហើយគណៈបកសង្គ្រោះជាតិក៏មិនអាចជួបចរចាជាមួយគណៈបកប្រជាជនកម្ពុជាក្នុងស្ថានភាពគំរាមកំហែងដូចនេះដែរតែទោះជាយ៉ាងណាក៏ដោយលោកកឹមសុខាបានបញ្ជាក់ប្រាប់ថាចាំមើលមួយថ្ងៃនេះទៀតប្រសិនបើគណៈបកប្រជាជនកម្ពុជានៅតែបន្តសកម្មភាពអុកឡុករំខានដល់វេទិកាសាធារណៈនៅខេត្តកំពង់ឆ្នាំងនោះគណៈបកសង្គ្រោះជាតិនឹងបញ្ឈប់ការចរចាជាមួយគណៈបកប្រជាជនកម្ពុជាទាំងស្រុងពេលចរចាពងតែជជែកគ្នារៀបជជែកគ្នាលេងបាញ់ប្រជាពលរដ្ឋនៅផ្លូវវែងស្រេងកម្មករធ្វើបាបកំទេចទីលានប្រជាធិបតេយ្យណាគេយើងចាប់ដើមបើហើបរៀបចំចរចាគឺគាត់បង្កើតរឿងថ្មីនេះទៀតគឺថាយើងចាប់ដើមចរចាថ្ងៃ18ថ្ងៃ19ក៏បង្កើតរឿងព្រាននៅព្រៃវែងដូច្នេះយើងយកតំណទៅពិចារណាតាំងពីកាលនៅស្ពានអាកាសក្បាលថ្នល់នេះក៏ចឹងដែរគេយើងចង់ងាកមកជជែកគ្នាគឺគាត់ប្រើធ្វើហិង្សាអញ្ចឹងសួរថាយើងទាំងអស់គ្នាមតិជាតិអន្តរជាតិជាពិសេសអង្គទុំទាំងអស់យកទៅពិចារណាទៅពីព្រោះគណៈបកប្រជាជនកម្ពុជាតែតែដើរប្រាប់អ្នកអង្គទូតទាំងអស់ថាខ្លួនបើកទ្វារចង់ចរចាហើយខ្លួនចង់មានការកែតម្រង់ឥឡូវនេះខុសតាមច្បាប់ហើយថាគណៈបកប្រជាជនឲ្យតែមានចរចាបើចរចាគឺគាត់បំផ្លាញការចរចាគាត់ប្រើអំពើហិង្សាគាត់អុកឡុកគាត់គំរាមកំហែងបាទផ្ទុយពីអ្វីដែលមានកិច្ចព្រមព្រៀងគ្នានៅថ្ងៃ16ខែកញ្ញាឆ្នាំ2013ដែលយើងបានព្រមព្រៀងគ្នារវាងគណៈបកទាំងពីរអញ្ចឹងអ្វីដែលការចរចាបែបគណៈបកប្រជាជននេះគឺខ្ញុំមើលឃើញថាគ្រាន់តែជាការស្ពិនភ្នែកមតិជាតិអន្តរជាតិខ្លួនចង់កែតម្រង់ខ្លួនចង់ចរចាតាមពិតវាមិនមែនជារូបភាពចរចាគឺភាពគំរាមដើម្បីឲ្យចុះចូលគំរាមឲ្យចុះចូលនេះមិនមែនចរចាទេបើចរចាគឺបរិយាកាសទីស្មើភាពគ្នានៅក្នុងសន្និសីទសារព័ត៌មាននេះផងដែរគណៈបកសង្គ្រោះជាតិក៏បានសូមឲ្យអ្នកសារព័ត៌មានចូលរួមធ្វើជាសាក្សីនិងឃ្លាំមើលការរារាំងរំខានដល់ដំណើរការជួបប្រជុំរបស់គណៈបកសង្គ្រោះជាតិផងដែរយើងចាំមើលថ្ងៃនេះជាក់ស្ដែងអ្នកសារព័ត៌មានទៅធ្វើសាក្សីបាទជើញទៅធ្វើសាក្សីបាទតើគេនៅប្រើគំនិតថោកទាបគម្រាមកំហែងរំខានចិនទៀតដែរអត់ទេបើសិនតែអត់មានបញ្ហាទេយើងនៅបន្តបាទយើងមិនបន្តការចរចាតែបើមានទេយើងទៅចរចាក្រុមចុងកណ្ដុងគ្នាយ៉ាងម៉េចឥឡូវបងប្អូនទាំងអស់បើសិនណាបើឲ្យពួកយើងខ្ញុំទៅចរចាក្រុមចុងកណ្ដុងឲ្យទៅដែរអត់បាទវាមិនដែរមានណាយើងចាំជើញសូមឲ្យថ្ងៃនេះសូមអ្នកសារព័ត៌មានជួយសាកសីពីខ្ញុំទៀងសច្ចៈរាយការណ៍ពីរាជធានីភ្នំពេញយុវជនម្នាក់ក្នុងចំណោមយុវជន9នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយសារតែពួកគាត់ជួបជុំគ្នានៅទីលានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាយុត្តិធម៌ពិភពលោកចាលោកថាច់បញ្ញារាយការណ៍ជូននៅព័ត៌មាននេះនៅព្រឹកថ្ងៃទី20ក្រុមយុវជនចំនួន9នាក់រៀបចំពិធីជួបជុំនៅទីលានប្រជាធិបតេយ្យដើម្បីថ្លែងសួនត្រកថាអបអរទិវាយុត្តិធម៌សង្គមអន្តរជាតិរៀបរាប់ពីស្ថានភាពនៃការទទួលបានយុត្តិធម៌នៅកម្ពុជាតែពិធីមិនទាន់បានដំណើរការផងនោះមានក្រុមសមត្ថកិច្ចប្រមាណ20នាក់បានមកបំបែកការជួបជុំនោះហើយបានចាប់យុវជនម្នាក់យកទៅយុវជនម្នាក់ដែលត្រូវបានចាប់ខ្លួនក្នុងចំណោមយុវជន9នាក់នោះមានឈ្មោះថាភក្តីដែលសមត្ថកិច្ចចាប់ខ្លួនយកទៅដោយអត់ដឹងពីមូលហេតុ
យុវជនហេងសំណាងដឹកនាំការជួបជុំនោះបាននិយាយថាគោលបំណងនៃការជួបជុំរបស់យុវជនគឺដើម្បីប្រារព្ធពិធីទិវាយុត្តិធម៌ពិភពលោក20កុម្ភៈនិងដើម្បីស្វែងរកយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាលោកបញ្ជាក់ថាផ្ទុយទៅវិញក្រុមសមត្ថកិច្ចបានព្យាយាមបំបែកមិនឲ្យមានការជួបជុំនិងបានប្រើអំពើហិង្សាចាប់យុវជនម្នាក់ថែមទាំងប្រើសម្ដីអាក្រក់ជួសជាតិទៀតផងយុវជនហេងសំណាងបានឲ្យដឹងបន្ថែមថានឹងមានសន្និសីទកាសែតរបស់យុវជននៅពេលខាងមុខស្ដីពីការហាមមិនឲ្យជួបជុំរបស់សាលាក្រុងដែលបានដាក់បំរាមនោះដើម្បីលុបបំរាមនៅចេញលោកបញ្ជាក់ថាបំរាមមួយនេះខុសច្បាប់រដ្ឋធម្មនុញ្ញជាតិនិងច្បាប់អន្តរជាតិការប្រើអំពើហិង្សានិងការបំពានលើសិទ្ធិមនុស្សសិទ្ធិយុវជននោះគឺមានតែខុសឆ្គងច្បាប់អន្តរជាតិច្បាប់ជាតិតែម្ដងអញ្ចឹងហើយខ្ញុំប្រមាណមើលថាគឺមិនខុសទៅនឹងយុវជនផ្សេងយុវជនជាច្រើនគាត់តែងតែចង់ចូលនៅក្នុងសង្គមការបវ៉ានេះក៏តវ៉ានោះប៉ុន្តែជាឯកសារតែកងកម្លាំងនិងកងការរបស់រដ្ឋាភិបាលណាបានមកទានទៅលើសិទ្ធិរបស់ពួកគាត់ទាំងអស់ហ្នឹងអញ្ចឹងខ្ញុំយល់ឃើញថាពួកគាត់ធ្វើជាគឺមិនសពបានឆន្ទៈទីទេទោះជាយ៉ាងណាគេពុំបានដឹងថាយុវជនម្នាក់ដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួននោះនៅកន្លែងណានោះទេចំណែកក្រុមយុវជនផ្សេងទៀតនោះក៏បាននាំគ្នាទៅប្រមូលផ្ដុំនៅទីស្នាក់ការរបស់អង្គការសហប្រជាជាតិដើម្បីធ្វើសេចក្តីថ្លែងការណ៍ខ្ញុំបាទថៃបញ្ញាវិទ្យុខ្មែរប៉ុស្តិ៍រាយការណ៍ពីរាជធានីភ្នំពេញលោកមីក ស្វណ្ណរាជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យនិងលោកញ័រចម្រើនជាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិប្រចាំនៅខេត្តកំពង់ចាមបានជួបសំណេះសំណាលជាមួយក្រុមយុវជនយុវតីនៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ចាមចាលោកពេជ្រសវណ្ណរាយការណ៍ជូននៅព័ត៌មាននេះពឹស្ដានៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2014លោកមីក សវណ្ណរាជាអនុប្រធានក្រុមការងារនៃគណៈបក្សសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យនិងលោកញ័រចម្រើនតំណាងរាស្ត្រនៅខេត្តកំពង់ចាមបានចុះសួរសុខទុក្ខដល់ក្រុមយុវជនយុវតីដែលបានមកចូលរួមប្រមាណជា200នាក់នៅក្នុងស្នាក់ការកណ្ដាលនៃគណៈបក្សសង្គ្រោះជាតិនៅខេត្តកំពង់ចាមនៅក្នុងការជួបជុំគ្នានេះផងដែរលោកមីក សវណ្ណរាបានលើកឡើងពីបញ្ហាសង្គមនិងនយោបាយដល់ក្រុមយុវជនយុវតីដោយយល់ដឹងនៅធាតុពិតដែលត្រូវធ្វើឲ្យនឹងជួយដល់សង្គមជាតិព្រោះថាយុវជនគឺជាទំពាំងស្នងឫស្សីនៃប្រទេសជាតិបើយើងពិនិត្យមើលឲ្យឃើញច្បាស់ថារដ្ឋាភិបាលសពថ្ងៃមិនត្រូវបានយកចិត្តទុកដាក់ទៅដល់ក្រុមយុវជនយុវតីនេះប៉ុន្មាននៅឡើយទេជាន់តែជាទំពាំងស្នងឫស្សីប៉ុន្តែអ្នកដឹកនាំយើងបច្ចុប្បន្នកំពុងធ្វើឲ្យទំពាំងនឹងជាទៅដល់សេដ្ឋកិច្ចទឹកក្តៅអញ្ចឹងយើងត្រូវរើបំរាស់យ៉ាងម៉េចឲ្យទំពាំងខ្លាយជាស្នងឫស្សីទៅបានគឺយើងត្រូវការផ្លាស់ប្ដូរសង្គមមួយគឺមានអ្នកដឹកនាំដែលចេះគោរពច្បាប់ហើយជាបរិបទយល់ដឹងអំពីអ្វីដែលជាប្រទេសរបស់គាត់ទស្សនវិជ្ជារបស់គាត់សង្គមមួយមានជាធិបតេយ្យអញ្ចឹងថ្ងៃនេះខ្ញុំមានឱកាសបានមកជួបជុំក្រុមយុវជនហើយយើងជាក្មេងជំនាន់ក្រោយយើងត្រូវធ្វើអ្វីសម្រាប់ជាទិសដៅទៅថ្ងៃមុខមកធ្វើផ្លែបន្តពីរៀបចំចាស់នឹងបន្តទៅហើយតែមានគាត់នៅពីក្រៅជំរុញឲ្យយើងដើម្បីបន្តដល់គ្នាទៅរកក្រៅសុភមង្គលនៃការគ្រប់គ្រងរដ្ឋហើយថ្ងៃនេះchúng ta cũngបាននិយាយជាទូទៅលើប្រព័ន្ធនៃការបោះឆ្នោតការទូទាត់យុវជនដែលនឹងសង្គមនឹងមានសារៈសំខាន់យ៉ាងម៉េចឲ្យយល់ដឹងថាដៃគេឲ្យតម្លៃអ្នកចេះដឹងគេឲ្យតម្លៃអ្នកដែលមានបទពិសោធន៍គេឲ្យតម្លៃអ្នកដែលបានបង្ហាញនៅអ្វីជាគំរូសម្រាប់ប្រទេសជាតិពីថ្នាក់វិទ្យាការនៃរហូតដល់ស្រុកខេត្តនិងអន្តរជាតិជាដើមអញ្ចឹងថាប្រទេសសំខាន់ដូចខ្ញុំរួមនៅសហរដ្ឋអាមេរិកគឺថាគេឲ្យតម្លៃដល់អ្នកចេះដឹងហើយអ្នកចេះដឹងត្រូវប្រកបពីទូនាទីភារកិច្ចតាមកិច្ចរបស់ខ្លួនទៅតាមជំនាញជាវិទ្យាចឹងហើយបានជាសង្គមបច្ចុប្បន្ននៅប្រទេសកម្ពុជាគឺឃើញថាអ្នកដឹកនាំបច្ចុប្បន្នគឺថាពុកកាន់បានអនុវត្តនៅអ្វីជាឆន្ទៈជាតិឆន្ទៈបម្រើផលប្រយោជន៍មនុស្សជាតិផលប្រយោជន៍នៃសង្គមទាំងមូលគឺថាឃើញនៅមានកត្តានៃការរឹតអើងពីគណៈបកនយោបាយនិងការប្រកាន់វណ្ណៈពួរតពលរវាងអ្នកក្រអ្នកមានអ្នកចេះអ្នកដឹងអានេះដែលយើងមិនចង់ឃើញអបអរនៃអង្គើឬអើងចឹងទេចឹងហើយបានជាឃើញគោលការណ៍គណៈបកសង្គ្រោះជាតិដែលមានការរួបរวมរហូតដល់រៀបចំឲ្យមានគណៈបកនឹងឡើងបន្ទាប់ពីការសម្បត្តិជុំគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីគឺខ្ញុំបានចូលខ្លួនមកជាមួយដើម្បីបម្រើដល់ផលប្រយោជន៍រួមដែលយើងមានគោលការណ៍ច្បាស់លាស់លោកមេឃ សវណ្ណរាតែងតែយកចិត្តទុកដាក់ទៅលើពលរដ្ឋខ្មែរក្រីក្រជាពិសេសផ្ដោតទៅលើក្រុមយុវជនព្រោះថាប្រមាណថ្ងៃកន្លងទៅនេះលោកមេឃ សវណ្ណរាបានចុះទៅបេសកកម្មទៅប្រទេសថៃដោយយកចិត្តទុកដាក់ទៅលើក្រុមយុវជនយុវនារី
ដែលបានធ្វើការនៅតាមរោងចក្រនានានៅក្នុងប្រទេសថៃខ្ញុំពេជ្រសវណ្ណវិទ្យុខ្មែរប៉ុស្តិ៍ KPR ពីភ្នំពេញសម្ព័ន្ធសប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិកសង្គ្រោះជនក្រីក្រដែលមានមូលដ្ឋាននៅទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកបានចុះចែកគ្រឿងឧបភោគបរិភោគដល់ប្រជាពលរដ្ឋក្រីក្រនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺចាលោកអ៊ិតសុខារាយការណ៍ជូននៅព័ត៌មាននេះពិស្ដាប្រជាពលរដ្ឋក្រីក្រប្រមាណជាង150គ្រួសារស្ថិតនៅក្នុងភូមិជ័យឃុំជើងរះស្រុកឧដុង្គខេត្តកំពង់ស្ពឺបានទទួលគ្រឿងឧបភោគបរិភោគពីសប្បុរសជនខ្មែរសហរដ្ឋអាមេរិកសង្គ្រោះអ្នកក្រីក្រកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2014កន្លងទៅនៅក្នុងបរិវេណវត្តដងស័កនិនរិទ្ធការទទួលគ្រឿងឧបភោគបរិភោគពីសប្បុរសជនខ្មែរនៅក្រៅប្រទេសជួយអ្នកក្រីក្រនេះគឺជាលើកទី2ហើយបន្ទាប់ពីសម្ព័ន្ធសប្បុរសជនចុះចែកគ្រឿងឧបភោគបរិភោគទៅដល់ប្រជាពលរដ្ឋនៅក្នុងឃុំរកាស្រុកសង្កែខេត្តបាត់ដំបងកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2014កន្លងទៅដែលក្នុងនោះមានប្រជាពលរដ្ឋចំនួនជាង260គ្រួសារមិនខុសពីប្រជាពលរដ្ឋនៅខេត្តបាត់ដំបងទេប្រជាពលរដ្ឋនៅឃុំជើងរះស្រុកឧដុង្គខេត្តកំពង់ស្ពឺបានថ្លែងអំណរគុណដល់សម្ព័ន្ធសប្បុរសជនខ្មែរដឹកនាំដោយលោកម៉ៅសខាថាប្រជាពលរដ្ឋដែលបានទទួលគ្រឿងឧបភោគបរិភោគសូមអរគុណដល់សប្បុរសជនខ្មែរនៅឯក្រៅប្រទេសដែលបានមានចិត្តអាណិតអាសូរនិងបានរៃអង្គាសជាថវិកាជួយដល់ប្រជាពលរដ្ឋក្រីក្រនៅក្នុងសង្គមដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើទោះបីជាបងប្អូនប្រជាពលរដ្ឋខ្មែរដែលបានទៅរស់នៅប្រទេសគេមានសេចក្តីសុខហើយក៏ដោយអរគុណដែរដែលពងអត់ចែកបានយកមកចែកយើងអរគុណនិមន្តចូលរួមចែកគ្រឿងឧបភោគជាមួយនឹងសម្ព័ន្ធសប្បុរសជនខ្មែរសហរដ្ឋអាមេរិកជួយសង្គ្រោះអ្នកក្រីក្រប្រសង់គង់នៅវត្តស្ទឹងមានជ័យទីក្រុងភ្នំពេញប្រនាមអឹងគុនធីបានមានធរណីកាថាសម្ព័ន្ធសប្បុរសជនខ្មែរសហរដ្ឋអាមេរិកដែលមានលោកម៉ៅសុខាជាប្រធានហើយបានដឹកនាំរាយអង្គាសបានជាទឹកប្រាក់ពីបងប្អូនពលរដ្ឋខ្មែររួមទាំងប្រសង់នៅឯក្រៅប្រទេសយកមកចែកជូនប្រជាពលរដ្ឋខ្មែរនៅឯក្នុងប្រទេសដែលកំពុងតែទីទួលក្រគឺជាសទ្ធាជ្រះថ្លាសម្រាប់បងប្អូនខ្មែរដែលនៅក្រៅប្រទេសទោះបីឆ្ងាយក៏ដោយប្រសង់មានធរណីកាថាការចែករំលែកនឹងគ្រឿងឧបភោគបរិភោគដល់ជនក្រីក្រនៅឯក្នុងប្រទេសកម្ពុជាគឺជាការរួមចំណែកជួយដល់ជីវភាពប្រជាពលរដ្ឋក្រីក្របានមួយគ្រាដែលកាយវិការនេះគឺប្រសើរជាងអ្នកមានឬអុកញ៉ាដែលមានទ្រព្យសម្បត្តិហើយបានធ្វើបាបទៅលើប្រជាពលរដ្ឋខ្លួនឯងនោះក៏ស្មាឃើញសកម្មភាពបែបនេះគឺស្មាមើលទៅខុសប្លែកហើយឆ្ងាយពីអ្នកមានអំណាចមានបុណ្យស័ក្តិមួយចំនួនដែលរស់នៅក្នុងប្រទេសកម្ពុជាដែលគាត់មានអំណាចហើយគាត់មានបុណ្យស័ក្តិតែសំគូនឹងជួយដល់ប្រជាពលរដ្ឋក្រីក្រប៉ុន្តែបែរជាគាត់មិនត្រឹមតែបានជួយដល់ប្រជាពលរដ្ឋក្រីក្រទេគាត់បានផ្លេចបំផ្លាញបណ្ដេញប្រជាពលរដ្ឋចេញពីរំនៅឋានហ្នឹងហើយធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខលំបាកដោយសារតែគាត់នឹងតែគាត់យកអំណាចដែលគាត់បានមកហ្នឹងធ្វើបាបគៀបសង្កត់ប្រជាពលរដ្ឋសោកសៅហើយស្មារតីឃើញសកម្មភាពញោមប្រុសមកសុខាដែលគាត់ជាមនុស្សធម្មតាសោះតែគាត់ជាមានទឹកចិត្តជួយខ្មែរដែលកំពុងតែជួបលំបាកមើលទៅមានភាពទុយពីអ្នកដឹកនាំមួយចំនួនអ្នកធំលោកអញ្ញាជំទាវមួយចំនួនដែលនៅប្រទេសកម្ពុជាយើងសប្តាហ៍នេះមិនបានជួយដល់ប្រជាពលរដ្ឋទេហើយបែរជាខំប្រឹងប្រព្រឹត្តដល់អំពើពុករលួយច្រើនហើយយកអាលុយអំពើពុករលួយយកទៅតទៀតអ្នកដែលមានអំណាចធំលើគាត់ដើម្បីឲ្យបានមុខបានមាត់ខ្លាំងហើយអាត្មាឃើញសកម្មភាពដែលគាត់ធ្វើនៅអាត្មាសោកស្ដាយណាស់ចំពោះសកម្មភាពដែលពួកគាត់បានធ្វើបែបហ្នឹងគាត់គូតែយកអំណាចហើយគាត់តែយកអំណាចទៅប្រើបានមកហើយយកបុណ្យស័ក្តិគាត់ប្រើបានមកហើយគាត់មានទ្រព្យសម្បត្តិខ្លួនទេមកគាត់គូតែរំលែកចែកជូនដល់ប្រជាពលរដ្ឋក្រីក្រខ្លះគាត់មិនគូនឹងធ្វើធ្វើព្រៃផ្សៃធ្វើដែលសង្គមខ្មែរឬខ្មែរអត់ធ្វើដូច្នេះទេហើយស្មារតីមិនបានដល់ញោមដែលជាអ្នកមានបុណ្យស័ក្តិមកចំនួនគាត់ប្រមូលលះបង់នៅធ្វើអាក្រក់នឹងចោលទៅប្រមូលលុបបំបាននៅធ្វើពុករលួយនៅក្នុងខ្លួនរបស់គាត់នឹងចោលទៅគូតែងាកមករកផ្លូវល្អវិញយកទ្រព្យសម្បត្តិដែលយើងបានខំប្រឹងប្រែងតែមុខងារយើងជាអ្នកដឹកនាំនឹងយកមកជួយខ្មែរក្រីក្រទៅសម្លឹងមើលខ្មែរក្រីក្រដើម្បីជួយរួមសហការជួយអភិវឌ្ឍប្រទេសយើងឲ្យបានរីកចម្រើនយើងឈប់ប្រព្រឹត្តធ្វើពុករលួយទាំងអស់គ្នាចូលរួមសហការជួយដល់ប្រជាពលរដ្ឋក្រីក្រទាំងអស់គ្នាដើម្បីឲ្យប្រទេសជាតិយើងរីកចម្រើនសម្រាប់លោកម៉ៅសុខាប្រធានសម្ព័ន្ធសប្បុរសជនខ្មែរសហរដ្ឋអាមេរិកជួយជនក្រីក្របានមានប្រសាសន៍ថា
ថាវិការដែលបងប្អូនជួយតាមរយៈសម្ព័ន្ធសប្បុរសជនរបស់លោកនៅពេលនេះក្រុមការងាររបស់លោកបាននាំយកនៅគ្រឿងឧបភោគបរិភោគមានដូចជាអង្ករ3តោនកន្លះមីជាង200កេសរួមទាំងក្រមាថ្នាំពេទ្យនិងប្រាក់មួយចំនួនទៀតផងបានចុះចែកដល់ប្រជាពលរដ្ឋក្រីក្រនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺក៏ដូចជានៅស្រុកសង្កែខេត្តបាត់ដំបងលោកម៉ៅសុខាបានបន្ថែមថាសម្ព័ន្ធសប្បុរសជនខ្មែររបស់លោកចែកគ្រឿងឧបភោគបរិភោគទៅដល់ប្រជាពលរដ្ឋក្រីក្រគឺមិនរើសអើងនិន្នាការនយោបាយនោះឡើយពោលឲ្យតែប្រជាពលរដ្ឋក្រីក្រពិតប្រាកដហើយវាយើងកម្មវិធីផ្ទាល់មួយដែលដាច់ស្រយាលនៅក្នុងខេត្តកំពង់ស្ពឺដែលយើងធ្វើថាវត្តដុំសាក់មានទឹកហើយនេះគឺជាការកម្មវិធីអ៊ំពុកម៉ែចាស់ទុរាដែលគាត់អត់មានទីទុនម្នាក់ហើយគាត់ក្រណាស់ក្រកម្រិតលេខ1ដែលយើងស្វែងរកហើយមិនបានចាយជូនមកដល់គាត់ហើយយើងនឹងធ្វើការផ្សព្វផ្សាយអ្វីដែលទីសាមគ្គីបងប្អូនខ្មែរនៅទីក្រុងឡុងបិចនិងទីកន្លែងដែលប្រជាជនខ្មែររស់នៅដូចជា52ស្ទែនដែលខ្ញុំរាប់ទាំងអស់នោះគឺនៅកាណាដាក្រៅប្រទេសផងស្វីសផងបារាំងផងដែលញ៉ាំលុយទៅតាមខ្ញុំបាទជាប្រធានសម្ព័ន្ធខ្មែរសង្គ្រោះអ្នកក្រីក្រនៅមានទីតាំងក្រុងឡុងបិចដែលគឺជាខ្ញុំបាទម៉ៅសុខាជាប្រធានផ្ទាល់យើងខ្ញុំនឹងពំនាំនៅថវិកាទាំងប្រមាណដែលខ្ញុំបានរៀបរៀងនៅពេលសិទ្ធិជំនុំបាទលេខលងនៅប្រទេសកម្ពុជារយៈ2ខែមុននេះគឺយើងចូលមកមិនទាន់ទេដោយសារសម្ព័ន្ធសប្បុរសជនយើងនៅឆ្ងាយប្រទេសដូច្នេះយើងនៅឆ្លៀតយកឱកាសនេះមកផ្ទាល់នៅពេលគាត់សប្បុរសវិញយើងខ្ញុំមកដល់មកខាងកោះផ្ទាល់ដែលឃើញមានការលំបាកវេទនាអត់មានមែនទែនគឺជីវភាពខុសប្លែកពីជីវភាពដែលរស់នៅបណ្ដាខេត្តក្នុងទីក្រុងដូច្នេះយើងសង្ឃឹមថាអស់លោកលោកស្រីនៅក្រៅប្រទេសដែលមានចិត្តសប្បុរសធម៌ធ្វើទៀតចំពោះផ្នែកមួយផ្នែកដែលមិនប្រកាន់គណៈបកនយោបាយទេដូច្នេះខ្ញុំនឹងសូមអំពាវនាវបន្តទៀតដើម្បីឆ្នាំក្រោយទៀតដើម្បីថវិកាចំពោះពីសម្ដេចជនបងប្អូនសប្បុរសជននៅក្រៅប្រទេសញ៉ានឹងចូលរួមឲ្យបានច្រើនដើម្បីជួយឧបត្ថម្ភទៅប្រជាជនក្រីក្រនៅកម្ពុជាគ្រប់ខេត្តគ្រប់តំបន់គ្រប់ស្រុកដែលខ្ញុំបានចុះផ្ទាល់មកដល់លានដ្ឋាននិងមូលដ្ឋានរបស់គាត់បាទសូមអរគុណហើយខ្ញុំក៏សូមអរគុណទៅដល់សហការីខ្មែរប៉ុស្តិ៍បានចុះលះបង់ពេលវេលាដ៏លំបាកឆ្ងាយដែលយើងមិនអាចគ្រប់គ្រងបានទៅណាស់ហើយតាមផ្លូវក៏មានការលំបាកដែរតែអរគុណទៅតាមបរិយាគ្រប់បណ្ដាញទាំងអស់ដែលធ្វើការលះបង់ដើម្បីតាមយកព័ត៌មានពិតនិងសកម្មភាពដែល KRF បានធ្វើក្នុងថ្ងៃនេះបាទសូមបញ្ជាក់ថាសម្ព័ន្ធសប្បុរសជនខ្មែរសហរដ្ឋអាមេរិកជួយសង្គ្រោះអ្នកក្រីក្រមានមូលដ្ឋាននៅទីក្រុងឡុងបិចសហរដ្ឋអាមេរិកសម្ព័ន្ធនេះតែងតែចុះចែកដោយផ្ទាល់ទិញអង្ករមីទឹកត្រីទឹកស៊ីអ៊ីវថ្នាំពេទ្យនិងថវិកាមួយចំនួនចែកជូនប្រជាពលរដ្ឋក្រីក្រក្នុងមួយឆ្នាំ1ដងទៅ2ដងបើតាមលោកម៉ៅសុខាបានដឹងបន្ថែមថាសម្ព័ន្ធរបស់លោកដែលរស់បានមកដល់ពេលនេះគឺរស់បានដោយសារតែបងប្អូនពលរដ្ឋខ្មែរនិងប្រសង់នៅសហរដ្ឋអាមេរិកនៅតាមបណ្ដារដ្ឋនានាបានជួយដល់បងប្អូនពលរដ្ឋខ្មែរនៅឯក្នុងប្រទេសដោយដឹងថាប្រជាពលរដ្ឋខ្មែរមានជីវភាពក្រីក្រទើបបានបងប្អូនបានចែករំលែកពីមាត់ពីកមកដល់បងប្អូនពលរដ្ឋខ្មែរនៅឯក្នុងប្រទេសបើតាមលោកម៉ៅសុខាបានដឹងទៀតថាសម្ព័ន្ធរបស់លោកនឹងចែកបន្តទៀតដរាបណាប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកបានស្គាល់អំពីរសជាតិលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សពិតប្រាកដហើយប្រជាពលរដ្ឋមានជីវភាពធូរធារទើបលោកនឹងបញ្ឈប់ការរៃអង្គាសនិងចែកទៅដល់ប្រជាពលរដ្ឋដូចនៅពេលសប្តាហ៍នេះខ្ញុំអ៊ិតសុខាវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីស្រុកឧដុង្គខេត្តកំពង់ស្ពឺស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដល់ជួយនៅព័ត៌មានពិតដែលកើតមានឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជាជាព័ត៌មានពិស្ដារដែលលោកអ្នកនាងទៅតែបានតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ស្ថាប័នពីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសេចក្តីជូនដំណឹងទេសនាវដ្តីខ្មែរប៉ុស្តិ៍នឹងចេញផ្សាយក្នុងពេលឆាប់ៗនេះហើយដែលមានការរចនាយ៉ាងស្រស់ស្អាតពណ៌ធម្មជាតិធ្វើឲ្យមានភាពទាក់ទាញក្នុងទេសនាវដ្តីនេះមាន
តារាភាពយន្តខ្មែរបរទេសនិយាយពីរឿងជីវិតពិតសោភ័ណភាពសុខភាពនយោបាយក្នុងប្រទេសកម្ពុជាព្រមទាំងមានចុះផ្សាយពីរឿងប្លែកៗជាច្រើនទៀតដើម្បីឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសដែលមានជាភាសាខ្មែរនិងអង់គ្លេសបើបងប្អូនអស់លោកស្រីមានចំណាប់អារម្មណ៍ចង់ដាក់ពាណិជ្ជកម្មសូមធ្វើការទំនាក់ទំនងជាមួយអ្នកស្រី Jamie Meek តាមរយៈលេខទូរស័ព្ទ562 810 41 62និងមួយខ្សែទៀត562 728 89 72សូមអរគុណសេចក្តីជូនដំណឹងក្រុងសម្ព័ន្ធយុវជនសង្គ្រោះជាតិទៅរដ្ឋ Queensland សូមជម្រាបនឹងជូនដំណឹងដល់សាធារណជនខ្មែរស្នេហាជាតិទាំងអស់ថាយើងខ្ញុំនឹងប្រារព្ធធ្វើការរៃអង្គាសថវិកាដើម្បីយកទៅជួយនិងគាំទ្រដល់ក្រុមសម្ព័ន្ធយុវជនខ្មែរសង្គ្រោះជាតិនៅទីក្រុងភ្នំពេញឲ្យមានភាពរឹងប៉ឹងមាំមួននិងខ្លាំងក្លាតាមលក្ខណៈជាតិក្នុងភារកិច្ចរំដោះប្រទេសជាតិយើងរួចចាក់គ្រោះភ័យក្នុងពេលខាងមុខនេះចំពោះកម្មវិធីនិងទីកន្លែងព្រមទាំងពេលវេលានោះគឺនៅថ្ងៃអាទិត្យទី23ខែកុម្ភៈឆ្នាំ2014នៅគេហដ្ឋានលេខ147ផ្លូវ Tiger Road សង្កាត់ Waterford West Queensland 4133ពេលវេលាគឺចាប់ផ្ដើមនៅម៉ោង 4 រសៀលរហូតដល់ចប់កម្មវិធីអាស្រ័យដោយបានជម្រាបខាងលើនេះសូមប្រិយមិត្តជាអ្នកស្នេហាជាតិមេត្តាអញ្ជើញមកចូលរួបរวมជាមួយក្រុមយើងខ្ញុំឲ្យបានកុសកចំពោះព័ត៌មានសូមមេត្តាតាក់ទងនឹងលោកស្រេងជួនទូរស័ព្ទលេខ04 69 36 67 24លោកវិបុលទូរស័ព្ទលេខ04 01 17 13 88លោកសឿតទូរស័ព្ទលេខ04 33 63 00 18សូមអរគុណចាប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅព័ត៌មានពិស្ដាជាបន្តសូមអញ្ជើញលោកអ្នកនាងងាកមកតាមដានស្ដាប់នៅកិច្ចពិភាក្សាមួយជុំវិញប្រធានបទស្ដីអំពីដំណើរការសាលាក្តីខ្មែរក្រហមចាដែលនៅក្នុងកិច្ចពិភាក្សាខាងលើនេះដែររៀបចំកម្មវិធីសម្របសម្រួលដោយលោកអ៊ុតសុខានិងវាលគ្មិនកិត្តិយសនៅថ្ងៃនេះបានផ្ដល់កិត្តិយសពីកញ្ញាសេងធីរីចាដែលកញ្ញាជាស្ថាបនិកមជ្ឈមណ្ឌលអប់រំពលរដ្ឋខ្មែរចាថាតើកិច្ចពិភាក្សាខាងលើមានខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមឲ្យស្ដាប់លោកអ៊ុតសុខាធ្វើការសាកសួរទៅកាន់កញ្ញាសេងធីរីពីកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ដូចតទៅខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបាទនៅក្នុងការផ្សាយនៅក្នុងថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍បានផ្ដល់កិត្តិយសពីកញ្ញាសេងធីរីជាស្ថាបនិកមជ្ឈមណ្ឌលអប់រំពលរដ្ឋខ្មែរហើយកាត់តា CVK ចូលរួមធ្វើការពិភាក្សាជំរាបជូនអស់លោកស្ដាប់ទាក់ទងទៅនឹងប្រធានបទដែលយើងលើកយកមកធ្វើការពិភាក្សានៅថ្ងៃនេះគឺទាក់ទងនឹងសាលាក្តីខ្មែរក្រហមដោយសារតែសាលាក្តីខ្មែរក្រហមសាលាក្តីកូនកាត់មួយនេះត្រូវបានមតិមហាជនជាច្រើនយើងនិយាយថាជាច្រើនមិនទាំងអស់ដូចជាមិនចាប់អារម្មណ៍ទៅលើការកាត់ក្តីនេះសោះដោយសារតែមានការជឿជ្រែកពីសំណាក់អ្នកនយោបាយដែលមិនឲ្យកាត់មនុស្សបន្តទៀត003ឬក៏004ដូច្នេះកញ្ញាធ្លាប់ជាដើមបណ្ដឹងនៃរដ្ឋាភិបាលនេះដំបូងគេបំផុតឲ្យបានដកខ្លួនចេញដោយសារតែឃើញសាលាការមួយនេះមិនដំណើរការទៅប្រកបទៅដោយយុត្តិធម៌ជូនជនរងគ្រោះและនេះកញ្ញាកំពុងនៅក្នុងទូរស័ព្ទហើយខ្ញុំសូមជម្រាបសួរកញ្ញាសេងធីរីបាទចាជំរាបសួរបងប្អូនយើងទាំងអស់គ្នាអរគុណជាកិច្ចចាប់ផ្ដើមនេះសូមកញ្ញាជំរាបសួរកញ្ញាជំរាបជូនអស់លោកស្ដាប់ថាតើកញ្ញានៅតែបន្តឃ្លាំមើលនៅសាលាក្តីខ្មែរក្រហមការវិវត្តនៃសាលាក្តីខ្មែរក្រហមនោះទេហើយម៉ោងនេះអាចជឿទុកចិត្តបានទេខ្ញុំបានឈប់តាមដាននីតិវិធីទៅតុលាការខ្មែរក្រហមហើយមកពីខ្ញុំបានបកោទោសជាសាធារណៈថាតុលាការនេះមិនមែនតុលាការតែយើងប្រើភាសាហៅថាតុលាការប៉ុន្តែនេះជាស្លុកលខោនហើយឈប់មានន័យចំពោះខ្ញុំហើយខ្ញុំគិតថាឈប់មានន័យចំពោះសង្គមយើងទាំងមូលផ្ទុយទៅវិញជាស្លុកលខោនដែលបានបរាជ័យហើយយកការឈឺចាប់របស់ជនរងគ្រោះមែនតើយើងទាំងអស់គ្នាមកធ្វើលបាយនយោបាយ
bản chân khiêm chụp áo tôi được bom ôn dương trà nhạc đá nhưng mình chừng người thá bị pru việc mình này tôi từ với việc bỏ cả cột nặng ao dương chỉ dùng cung bị pru dương tôi cả bớt sủngผมติดเป็นตลาดการหนึ่งบรรจบในอนาคตเคยนั่งบกนี้ปัญหาที่นี้ก็ลองมาเหมือนบางครอบครัวระบายการหรือคัดไอ้บินจูนตัวองค์การสหประชาชาติดังไปดังปีการได้วิวัฒน์ในตลาดการตลาดในไมโครคอมชัดในกราวในนโยบายนั่นทีจากเขียนบานเธอมันมีเยอะให้อะไรทำไมนี่ก็เขียนบานดอการสัมผัสทุ่มวิจูนตัวตุสนาได้ระบายในครั้งที่พบโลกไทม์แมกกาซีนจีตุสนาได้ระบบอเมริกได้ทั่วเอาตลาดการไมโครคอมตามแนะนำเปียโลกในเพตราชลายตอบตัวตุสนาได้นิวงวิปรุเขียนบานในใจท่าโอ้จะน้องชื่อตุสนาได้ทันนึงบานในใจท่าตลาดการไมโครคอมบราชีโดยทุ่มทิ้งโดยทุ่มทิ้งออกจามวยบันเจิงเตอตลาดการกับบันชลายตอบเป็นนังให้นึกโครงการสัมพันธ์ระบบพิ้งในโครงตุสนาได้นิเขียนบานในใจท่าตลาดการไมโครคอมยืมอัดกูหาตลาดการเตะปีปลุกเชื้อชาหลักเขาได้กำปุงโยกาชื่อจับระบายยืมเฟอเชื้อระบายนโยบายให้จงกล่าวเชื้อระบายนโยบายปีปลุกเนี่ยนโยบายพิเศษเนี่ยกำปุงการอำนาจโคฉบับอะไรนี้จะลงคนซ้ายหนึ่งชัวนโยบายระบบก๊อตเชื้อเตตะไมโครคอมเป็นบนมอให้ตลาดการนี้กำปุงเลี้ยงสำอาดบอกเลี้ยงเอาซ้อประวัติกระหอมระบบก๊อตให้พวกก๊อตหนึ่งคลายเชื้อมนุษย์ได้เกณฑ์หนึ่งสกอร์ในขนมพิภพโลกครับบ้านพักสุขไมโครคอมตามเป็นก๊อตคนเองให้เป็นแต่ปอดมีนึงปอดมีลำอัดเติมลำซ้ายในครั้งประวัติให้ปอดมีโก้เอาไว้เดี๋ยวพวกกอดจังบ้านคลายเชียนเนี่ยบางตัดตัวขมายก็หอมให้ในครั้งนี้เด็กที่นี้เลี้ยงสมอาดประวัติศาสตร์กอดในครั้งขมายระบบขมายก็หอมอีกได้ต้นนั้นก็ยังไอ้วิธีมือเนี่ยองค์การทางจิตได้คอนโทรลตลาดการขมายก็หอมนั่งไอ้มือคืนอย่างปีเนี่ยนโยบายในทางการน้องให้ทางนั่งไอ้ยืนจำนวนการเดินทางหมดบางทีองค์การสหประชาชาติอยู่ดังให้จีสถาบันมวยดำเนินพอประโยชน์จราปีปลุกองค์การสหประชาชาติบังคับโดยสมาชิกประเทศมวยประเทศอาเซียนสมาชิกในขนมองค์การสหประชาชาติให้ประเทศมวยมีพอประโยชน์โดยคนไอ้ที่ห่อประเทศอเมริกาสมาชิกในขนมองค์การสหประชาชาติโดยประเทศจีนโดยประเทศญี่ปุ่นโดยประเทศอัลลมันให้ประเทศน้องเมียนบ้านเราทำได้นึ่งมีพอประโยชน์เจ็ดเต็นชิมวยตลาดการขายกระหอมตั้งปีตลาดการขายกระหอมได้มีชมุกเพลกาจำนวนจุดนั้นวิสมัยครั้งตลาดการกัมพูชีนี้การดังนึกขนมขายประปีชนำปีปอมประมวยจีเพลกายังเคยทานตลาดการนี้บ้านกับตุ๊กใจหมุนเนี่ยลุกดุดได้กอดเหมือนแม่เนี่ยการนายกับปูในครั้งสมัยขายกระหอมเต้กอดอันจีมีกุกมุ้ยในครั้งจันนาวมีกุกปีร้อยจนยังดังทันในครั้งสมัยนั้นขายกระหอมบ้านบางการกุกปีร้อยให้ตัวแฟนครอนแต่กุกมุ้ยเป็นแต่วิเมนสระสำคัญบอกปีเรียนในขนมปิงอีกในขนมปิงให้ถึงอักเนียบ้านดังลือให้พิเศษเมียนเนี่ยชอบตัวเชียบอร์เตบ้านจังระบายใบหนึ่งเป็นแต่ใบยังกึบเปรียบเทียบจมูกกุกเซ็งเทียบไปจะพิเศษจำนวนได้มนุษย์สลับกุกตัวแฟนเวียดโต้มุ้ยในขนมจันนาวปีร้อยหนึ่งให้ตลาดการขายกระหอมนี่องค์การสหประชาชาติกำปุงอะไรนี่คอนโทรลโดยสกัดตลาดการขายกระหอมมกปีกวาดหรือการเลี้ยงชมุกกวาดได้ปีมวนมกตั้งปีวันจะเป็นประมวยมกดอระยะเปประมาณชนำกราวนี้แต่องค์การสหประชาชาติเอาไปยกจุดตุกดะเตะเอาไปยกจุดตุกดะใส่น้ำกวาดเนี่ยดอลุยนึกขนมการคอนโทรลตลาดการมีเทคนิคตลาดการขายกระหอมนึกขนมการดอบุกเลิกมาขายบริษัทเป็นแต่ก็เป็นเลยได้ก็เอาราคาปิดบ้าเมื่อโคตรโยกันจุกต่างส่งเป็นแต่มกปียื่งปุยื่งบ้านจะเกาตุกกวาดช้าแต่องค์การสหประชาชาติบ้านประเงยกันท้ายให้ตลาดการนั่งบาราเจในขนมปัจจุบันทำไมนี้ก็จับดามสกัดในขนมการเลี้ยงชูกอดเวงมีในทางปีมวนมกกอดไอกอดอัลเปอร์เป็นใต้มกปีกอดตระกาอะไรนี่อันนี้การจะเกาทุกครั้งเลยตลาดการคลายกระห้อมปีปุกเขียวให้เนี่ยเซ็งช้าทางตลาดการนี่บาราเจองค์การสหประชาชาติอะไรก็กลุ่มปุ่งสกัดในขนมก
ការលើកស្ទួយនាមតុលាការឡើងវិញពីព្រោះគាត់ត្រូវការរក្សានាមគាត់នៅក្នុងនីតិវិធីនេះចូលគាត់បានផ្ដល់លុយ$100 លានគាត់បានចំណាយពេលវេលាច្រើននៅក្នុងតាំងពី2006មកហើយការចរចា10ឆ្នាំមុននឹងទៀតតាំងពី97ដល់2006មកមានន័យថាគាត់បានចំណាយថវិកាពេលវេលាច្រើនហើយឥឡូវពេលគេបដិកោទោសថាបរាជ័យគាត់ត្រូវការរក្សានាមគាត់នៅក្នុងនីតិវិធីគាត់ថាអូមិនមែនបរាជ័យទេតុលាការកំពុងដំណើរការល្អតាមពិតទាំងអស់គ្នាយល់ថាបរាជ័យបាទប៉ុន្តែលើកស្ទួយតុលាការខ្មែរក្រហមយ៉ាងដូចម្តេចបើជនជាប់ចោតគឺកំណត់ឬក៏កំណត់ត្រឹមតែ4ទៅ5នាក់ហ្នឹងហើយមិនអាចបន្តទៅ003 004បន្តទៀតឬមួយគ្រាន់តែបន្ថែមលុយមកជាការលើកស្ទួយលើកស្ទួយនៅក្នុងការផ្ដល់របាយការណ៍ល្អជាភាសាប៉ុន្តែស្នូលអត់មានទេបានចឹងអានឹងអ្វីដែលយើងចង់និយាយហើយនឹងអ្វីដែលមានការគ្រោះថ្នាក់ចំពោះយើងពីព្រោះយុទ្ធធម៌មានត្រឹមតែ9មាត់របស់ពួកគាត់ហើយតាមឯកសារដែលមានផ្លូវការបានចឹងវាពិបាកចំពោះយើងឆ្លើយតបពីព្រោះពួកគាត់មានភាពផ្លូវការហើយពិសេសមានពេលមានអង្គការសហប្រជាជាតិឥឡូវធ្វើដោយសកម្មនៅក្នុងការលើកស្ទួយនាមរបស់តុលាការថាមិនមែនបរាជ័យទៅវិញជោគជ័យមែនតើតុលាការនឹងយើងដឹងហើយចាប់ផ្ដើមនៅក្នុងករណី2ដែលមានជនជាប់ចោទ5នាក់លោកដុចហើយនៅក្នុងករណី002លោកអ៊ីងសារីប្រពន្ធគាត់អ៊ីនធីរិតខៀវសំផននិងនួនជាឥឡូវនៅមានតែ2នាក់ទេហើយ2នាក់ហ្នឹងកាត់ទោសមិនមែនលើអក្រិតកម្មអំពើប្រល័យពូជសាសន៍ឬអក្រិតកម្មធ្ងន់ធ្ងរប៉ុន្តែគ្រាន់តែត្រឹមតែការបណ្ដេញចេញនៅក្នុងថ្ងៃទី17មេសាឆ្នាំ75យើងអត់បានតុលាការនឹងអាចកាត់ទោសលើសពីនឹងពីព្រោះអស់ពេលវេលាហើយជនជាប់ចោទ2នាក់ដែលនៅរស់នឹងឥឡូវមានតែ2នាក់ទេនៅក្នុងករណី02ពីព្រោះអ៊ីនសារីហើយអ៊ីនធីរិតមួយបានខូចហើយប្រពន្ធគាត់គេតុលាការគិតថាអត់មានសមត្ថភាពព្រោះគាត់អត់នឹងភាពងាយងើគាត់អត់មានសមត្ថភាពនៅក្នុងការចូលតុលាការទៀតទេឥឡូវករណី002មានតែត្រឹមតែ2នាក់ទេនួនជាហើយខៀវសំផនហើយចំពោះ2នាក់ហ្នឹងឧក្រិដ្ឋកម្មត្រឹមតែឧក្រិដ្ឋកម្មបណ្ដេញប្រជាពលរដ្ឋចេញពីទីក្រុងពិសេសភ្នំពេញនៅក្នុងឆ្នាំ75ថ្ងៃទី17ខែមេសាអត់អាចដំពីទោសឬមាននីតិវិធីនិយាយអំពីអំពើប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មធ្ងន់ធ្ងរយើងហៅថា mass crime ឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិយើងហៅថា crime against humanity ធំឧក្រិដ្ឋកម្មស្នូលតុលាការអត់អាចឈានទៅដល់នោះពីព្រោះអត់ពេលវេលាហើយអត់ឈប់មានមនុស្សស្កោតទោសហើយអស់ថវិកាឥឡូវត្រឹមតែមួយខុសត្រូវលើថ្ងៃទី17ឆ្នាំ75ខែមេសានឹងឯងមានន័យថាមានព្រំដែនជាតិមែនទែនអ្វីដែលយើងគិតថាតុលាការនឹងផ្ដំទីទោសលើអំពើប្រល័យពូជសាសន៍លើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអត់អាចទៅរួចពីព្រោះឥឡូវយើងអត់បានចូលករណីអស់នោះផងកញ្ញាអាចធ្វើការពិចារណាវិភាគមើលថាកញ្ញាធ្លាប់បានឬក៏កំពុងតែថាឲ្យតុលាការនេះជាតុលាការមួយទទួលការបរាជ័យនិយាយរួមគឺអង្គការសហប្រជាជាតិថាតើមានចំណុចកត្តាណាខ្លះដែលនាំឲ្យតុលាការកងកាត់មួយនេះបរាជ័យមិនអាចរកយុត្តិធម៌ជូនជនរងគ្រោះបានជាកត្តាដែលយើងបានស្គាល់ហើយយើងបានព្រួយបារម្ភតាំងពីដើមមកប៉ុន្តែចំណុចអស់នេះបានកើនឡើងហើយវាបានដល់ការគ្រោះថ្នាក់នៅក្នុងទំហំមួយដែលយើងជប់ឲ្យទទួលស្គាល់បានហើយទីមួយការជ្រៀតជ្រែកពីផ្នែកនយោបាយយើងដឹងហើយថ្នាក់នយោបាយពីលោកហ៊ុនសែនលោកជាស៊ិនលោកហៅនំហុងឈៀតឈុនហើយអ្នកផ្សេងទៀតគាត់ជាអតីតខ្មែរក្រហមពីមុនមកនៅទីថ្នាក់ដឹកនាំមួយកម្រិតធំទូលំទូលាយដែរហើយគាត់ឥឡូវអ្នកកាន់អំណាចហើយគាត់អ្នកគ្រប់គ្រងតុលាការដែលកំពុងកាត់ទោសប្រវត្តិរបស់ពួកគាត់យើងគិតថាអត់ទៅរួចទេហើយគាត់ត្រូវការពារប្រវត្តិសាស្ត្ររបស់គាត់ហើយត្រូវការលៀងប្រវត្តិសាស្ត្ររបស់គាត់ហើយគាត់យកតុលាការជាមធ្យោបាយនៅក្នុងការធ្វើបែបនេះបានចឹងការជ្រៀតជ្រែកពីផ្នែកនយោបាយហើយខ្ញុំយល់ថាយើងទាំងអស់គ្នាបងប្អូនខ្មែររួមជាមួយអ្នកតាមដានពីឆាកអន្តរជាតិដឹងច្បាស់លាស់អំពីការស៊ីជម្រៅពីថ្នាក់នយោបាយនៅក្នុងនីតិវិធីតុលាការខ្មែរក្រហមដែលប្រឆាំងនឹងនីតិវិធីយុត្តិធម៌ត្រឹមត្រូវទី1ទី2តាំងពីដើមមកយើងឃើញថាមានអំពើពុករលួយពេល
បុគ្គលិកខ្មែរត្រូវការបដិ20ទៅ30%ប្រាក់ខែគាត់ជូនទៅថ្នាក់ដឹកនាំនៅតុលាការខ្មែរក្រហមហើយអ្នកនយោបាយហើយដល់ចឹងទៅយើងបានឆ្លើយតបទៅខ្លាំងទៅពួកគាត់ផ្អាកនឹងប៉ុន្តែនេះបានបំពុលអេរីយ៉ាបតហើយស្ថានភាពនីតិវិធីនឹងបាត់ហើយតាំងពីដើមមកទី3ភាពភ័យខ្លាចយើងឃើញថាតុលាការខ្មែរក្រហមអត់គួរមានវត្តមានមានទីតាំងនៅទីកន្លែងយោធាទេប៉ុន្តែបច្ចុប្បន្នតុលាការខ្មែរក្រហមកំពុងធ្វើការនៅលើទីកន្លែងយោធានៅចំចៅនឹងបានចឹងហើយយើងឃើញសញ្ញាផ្លាកយោធាពេញនឹងនៅតុលាការដែលគួរមានអភិបក្រិតហើយអត់មានសញ្ញាយោធាដែលធ្វើអីដែលប្រជាពលរដ្ឋថានេះជាសញ្ញាបំផិតបំភ័យនៅក្នុងពេលវេលាឥឡូវយើងឃើញថាប្រជាពលរដ្ឋខ្មែរយើងគាត់មានសេចក្តីក្លាហានហើយគាត់បានផ្ទុះជាសាធារណៈប៉ុន្តែពីមុនមកនៅក្នុងឆ្នាំ2006ភាពភ័យខ្លាចនៅមានពេញនៅក្នុងសង្គមយើងទាំងមូលបានអញ្ចឹងនេះជាការគិតសង្កត់មួយដែលយើងបានភ្លេចហើយប៉ុន្តែវាមានតាំងពីដើមមកមួយទៀតជាថវិកាដែលរដ្ឋាភិបាលគួរចូលរួមប៉ុន្តែគាត់បានអត់បានចូលរួមមួយផ្នែកសោះនៅក្នុងការអបថនតុលាការនឹងគាត់យកនាមគាត់គ្រប់គ្រងគាត់កម្មជកប៉ុន្តែគាត់អត់បានចូលផ្ដល់ថវិកាវិភាគគិតថវិកាទៅវិញជាអង្គការសហប្រជាជាតិហើយឆាកអន្តរជាតិដែលបានផ្ដល់ថវិកាទាំងស្រុងពិសេសមកពីជប៉ុនពីព្រោះជប៉ុនគ្រប់គ្រងខាងជាងគេគាត់ចង់ទប់ទល់ឥទ្ធិពលរបស់ចិនចាំបានតុលាការខ្មែរក្រហមជប៉ុននឹងប្រឆាំងតាមការគ្រប់គ្រងផ្ដល់ថវិកាទៅតុលាការខ្មែរក្រហមហើយចុងក្រោយទៅយើងឃើញថាជាការរើសអើងការឲ្យពើរបស់អង្គការសហប្រជាជាតិពី3ឆ្នាំម្ដងពួកគាត់ផ្លាស់ប្ដូរគាត់អត់មានការតាមដានយូរនៅក្នុងនីតិវិធីនឹងហើយយើងដឹងហើយអង្គការសហប្រជាជាតិគាត់មានផលប្រយោជន៍ច្រើនណាស់ផលប្រយោជន៍តាមប្រទេសសមាជិករបស់ប្រទេសមួយដែលមានឥទ្ធិពលនៅក្នុងអង្គការសហប្រជាជាតិចុងក្រោយទៅយើងនៅតែជាកូនអុកនៅក្នុងឆាកនយោបាយអន្តរជាតិផងហើយឆាកនយោបាយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងហើយយើងដឹងថាចិនក៏មានឥទ្ធិពលហើយមានផលប្រយោជន៍នៅក្នុងនីតិវិធីនេះយួនក៏មានឥទ្ធិពលហើយផលប្រយោជន៍នៅក្នុងនីតិវិធីនេះរួមជាមួយមហាអំណាចធំទៀតនៅក្នុងការកែប្រែប្រវត្តិសាស្ត្រឲ្យប្រវត្តិសាស្ត្រទៅសេតាមបិទតុលាការខ្មែរក្រហមនឹងស្របនឹងគោលនយោបាយរបស់ប្រទេសមួយបើយើងវិភាគមើលថាអាចតុលាការបរាជ័យនៅក្នុងប្រទេសកម្ពុជាអាចលើកយកតុលាការនឹងទៅកាត់ទោសនៅក្រៅប្រទេសបានទេឬមួយក៏ដូចជាញាបានលើកឡើងថាអង្គការសហប្រជាជាតិគិតតែផលប្រយោជន៍នៅប្រទេសមួយឱកាសបានផុតហើយយើងមានឱកាសមួយល្អមិនល្អអត់ខ្ចោះទេប៉ុន្តែយើងគិតថាអាចផ្ដល់យុត្តិធម៌ឲ្យយើងក្នុងមួយកម្រិតដែលយើងគិតថាវាសមរម្យជានីតិវិធីតុលាការខ្មែរក្រហមនឹងបានចឹងឱកាសយើងនៅក្នុងការស្វែងរកយុត្តិធម៌ឲ្យបងប្អូនយើងដែលបានបាត់បង់ជីវិតម៉ាក់ប៉ាយើងដែលបានបាត់បង់ជីវិតនៅក្នុងសម័យខ្មែរក្រហមហើយជនរងគ្រោះដែលរស់រានមានជីវិតពីសម័យខ្មែរក្រហមឱកាសនឹងបានផុតហើយយើងឈប់មានទៀតហើយឱកាសដែលយើងមានល្អប្រសើរជាងគេបង្អស់អត់ល្អអត់ខ្ចោះមិនក្តោយប៉ុន្តែជាតុលាការខ្មែរក្រហមតែឥឡូវយើងតុលាការនឹងកំពុងបរាជ័យបានជាងយើងអាចយកទៅយើងតុលាការយើងច្រើនតែហៅកាត់ថា ICC ជាតុលាការឧក្រិដ្ឋកម្មយុត្តិធម៌អន្តរជាតិឬយើងអាចយកទៅ ICJ ជាតុលាការយុត្តិធម៌របស់អង្គការសហប្រជាជាតិបានទេពីព្រោះមួយវាមានយុត្តិធម៌កម្មដែលកើតមុនឆ្នាំ2002ហើយ ICC មានអំណាចកាត់ឧក្រិដ្ឋកម្មត្រឹមតែ2002ហើយក្រោយមកហើយ ICJ អត់អាចទៅរួចពីព្រោះវាមានភាពផ្សេងពីឧក្រិដ្ឋកម្មហើយភាគីជារដ្ឋមិនមែនជាជនបុគ្គលឬជនរងគ្រោះទេដែលអាចប្តឹងបានជាងឱកាសដែលសមរម្យចំពោះជនរងគ្រោះហើយចំពោះខ្ញុំខ្ញៅណាស់អំពីការបំផ្លាញឱកាសហើយធ្វើឲ្យតុលាការខ្មែរក្រហមបរាជ័យបែបនេះ
ឱកាសដែលល្អកញ្ញាគិតថាជាឱកាសបែបណានៅពេលណាតឡាការខ្មែរក្រហមយើងដឹងថាតាំងពីដើមមកយើងព្រួយបារម្ភអំពីការជ្រៀតជ្រែងពីនយោបាយអំពើពុករលួយហើយសមាជិកចៅក្រមខ្មែរហើយប្រព័ន្ធតឡាការខ្មែរដែលទុនខ្សោយដែលចូលរួមនៅក្នុងនីតិវិធីតឡាការខ្មែរក្រហមនឹងយើងដឹងចំណុចខ្សោយហើយការព្រួយបារម្ភយើងតាំងពីដើមមកប៉ុន្តែយើងមានសង្ឃឹមនៅក្នុងឆ្នាំ2006ពិសេសពេលខ្ញុំបានចូលរួមផ្ទាល់ជាដើមនឹងរដ្ឋបវេនីទីមួយដំបូងនៅក្នុងឆាកអន្តរជាតិច្បាប់អន្តរជាតិនេះមកពីខ្ញុំមានសង្ឃឹមថាយើងអាចនៅតែទទួលយុទ្ធធម៌មួយកម្រិតមិនល្អអត់ខ្ចោះតែតែមួយកម្រិតតាមនីតិវិធីតុលាការខ្មែរក្រហមប៉ុន្តែនៅក្នុងពេលវេលាមួយចំពោះខ្ញុំនៅក្នុងឆ្នាំ2009ពេលខ្ញុំបានដកខ្លួនចេញហើយស្កោតទោសជាសាធារណៈលើតុលាការខ្មែរក្រហមនោះមកពីផលប្រយោជន៍វិជ្ជមាននិងអវិជ្ជមានវាវិធ្ងន់ជាងភាពវិជ្ជមានបានចឹងខ្ញុំហើយខ្ញុំបានដកខ្លួនចេញហើយធ្វើជាសាធារណៈនៅក្នុងការផ្ដល់សារជូនទៅសាធារណជនហើយអង្គការសហប្រជាជាតិថាអត់គួរគ្រប់គ្រងតុលាការនេះទេពីព្រោះយើងអាចហៅថានេះជាតុលាការហើយជាតុលាការបានខ្លាយជាទ្រព្យល្ខោនហើយបានចឹងខ្ញុំគ្រប់គ្រងពេលនៅមានភាពតុលាការប៉ុន្តែខ្ញុំអាចគ្រប់គ្រងទេតុលាការនេះបានខ្លាយទៅជាទ្រព្យល្ខោនជាឆាកនយោបាយបើសារតើកញ្ញាមើលឃើញពីភាពបរាជ័យនៃតុលាការខ្មែរក្រហមនេះហើយកញ្ញាជាស្ថាបនិកនៃមជ្ឈមណ្ឌលអប់រំពលរដ្ឋខ្មែរហ្នឹងតើសកម្មភាពរបស់អង្គការរបស់មជ្ឈមណ្ឌលហ្នឹងបានអប់រំពលរដ្ឋយ៉ាងម៉េចចំពោះតុលាការខ្មែរក្រហមមួយនេះតាំងពីដើមមកពួកខ្ញុំបានបង្កើតវេទិកាសាធារណៈយើងហៅថាយុទ្ធធម៌នៃការបង្រួបបង្រួមជាតិដែលយើងបានចុះទៅគ្រប់ទីរងខេត្តនៅក្នុងការជួបជុំជាមួយបងប្អូនយើងជាជនរងគ្រោះផងហើយជាអ្នកប្រព្រឹត្តផងជាអ្នកដៃដល់ផងនៅក្នុងសម័យខ្មែរក្រហមនោះពីព្រោះយើងគិតថាតុលាការជាមធ្យោបាយមួយដែលមានសារៈសំខាន់ជានិមិត្តរូបនៅក្នុងការឆ្លើយតបទៅអយុត្តិធម៌ជានិមិត្តរូបយុត្តិធម៌នៅក្នុងការផ្ដល់សារថាយើងអាចនៅស្ងៀមបានទេយើងត្រូវការមាននិមិត្តរូបធំធេងមួយដែលផ្ដល់សារថាយើងអាចទទួលអ្វីដែលកើតឡើងនៅក្នុងសម័យខ្មែរក្រហមបានទេបើអញ្ចឹងតុលាការយើងត្រូវការធ្វើជាសាធារណៈជារូបភាពធំធេងតាមតុលាការខ្មែរក្រហមនេះប៉ុន្តែវាអត់មានភាពគ្រប់គ្រាន់ទេតុលាការអត់មានភាពគ្រប់គ្រាន់ទេយើងត្រូវការមានការជជែកគ្នាហើយតុលាការក៏អាចទៅផ្ដន់ទោសគ្រប់ជនដៃដល់ដៃប្រឡាក់ឈាមពីសម័យខ្មែរក្រហមដែរហើយយើងគិតថានីតិវិធីនៅក្នុងការផ្ដន់ទោសដៃអ្នកដៃដល់មានដៃប្រឡាក់ឈាមពីសម័យខ្មែរក្រហមតាមរយៈតុលាការក៏វាអត់ប្រសើរចំពោះសង្គមយើងទេហើយយើងដែរពីព្រោះការបង្រួបបង្រួមជាតិនៅក្នុងមួយកម្រិតត្រូវការមានការលើកលែងទោះហើយត្រូវការមានការជជែកគ្នាឧទាហរណ៍ពួកដៃដល់ពីសម័យខ្មែរក្រហមដែលមានដៃប្រឡាក់ឈាមដល់ថ្ងៃនេះជាយុវជនយើងដឹងហើយឥឡូវគាត់មានអាយុ40ឆ្នាំអីជាងពីកុមារខ្មែរក្រហមបានជំរុញឲ្យគាត់ទៅធ្វើប្រព្រឹត្តភាពខុសខើដល់កម្រិតសម្លាប់គេឯងពីជានីតិជនពេលគាត់មានភាពកុមារឥឡូវគាត់40ឆ្នាំជាង50ឆ្នាំហើយយើងអាចផ្ដន់ទោសគាត់បានទេពីព្រោះយើងត្រូវការមានមធ្យោបាយមួយទៀតនៅក្នុងការស្កោតទោសគាត់នៅឲ្យគាត់ដឹងខ្លួនប៉ុន្តែត្រូវការទាញគាត់ចូលសង្គមវិញបាទអញ្ចឹងតុលាការជាមធ្យោបាយតូចមួយជាដែលមានតម្លៃជានិមិត្តរូបប៉ុន្តែនីតិវិធីផ្សេងទៀតដែលយើងត្រូវការដើរទន្ទឹមនឹងតុលាការជានិមិត្តរូបនេះជាការជជែកគ្នាបានជាងពួកខ្ញុំបានធ្វើចឹងនៅក្នុងអង្គការថ្មី Civicus នេះពួកខ្ញុំក៏បានជួបជាមួយប្រជាពលរដ្ឋដែរពិសេសលោកគ្រូអ្នកគ្រូហើយព្រះសង្ឃប៉ុន្តែយើងនិយាយអំពីគម្រោងមួយដែលយើងហៅថានិយាយការពិតដាក់អំណាចដែលយើងបានបកប្រែថាសេចក្តីស្លាហានគ្មានព្រំដែនហើយនៅក្នុងការសម្ភាសន៍របស់ខ្ញុំក៏បានរំលឹកឡើងដែរអំពីយុទ្ធធម៌ដែលមានភាពធំធេងជាងនីតិវិធីតុលាការចុះនីតិវិធីតុលាការមានកម្រិតណាស់យើងដឹងច្បាស់លាស់ហើយកម្រិតដែលតុលាការមានយើងត្រូវការរកមធ្យោបាយផ្សេងទៀតហើយការជជែកគ្នាជានីតិវិធីប្រសើរមួយដែលអត់ទៅអស់លុយហើយយើងគួរបន្តក្នុងជីវិតនៅក្នុងសង្គមហើយប្រទេសខ្មែរយើងអរគុណកញ្ញាសេនស៊ូរីដែលបានលើកឡើងអំពីតុលាការដំណើរការសាលាក្តីខ្មែរក្រហមខ្ញុំសូមងាកទៅក្រៅបន្តិចដោយសារកញ្ញាលើកឡើងអំពី
ជួនចោតចោតនៅសំណុំរឿង002មានតែខៀវសំផនហើយនឹងនួនជាក្នុងនោះមានការចោទប្រកាន់ត្រឹមតែបណ្ដេញប្រជាប្រដ្ឋចេញពីទីក្រុងភ្នំពេញកាលពីឆ្នាំ1917មេសាឆ្នាំ1975ប៉ុន្តែយើងងាកពីនោះមកចូលនៅបច្ចុប្បន្នភាពបន្តិចយើងមើលថាតើមេដឹកនាំសប្តាហ៍ថ្ងៃហ្នឹងយល់យ៉ាងម៉េចដែរចំពោះការបណ្ដេញប្រជាប្រដ្ឋចេញពីផ្ទះសម្បែងពីទីប្រជុំជនដូចជានៅបឹងកក់បរិយាកាសមានបញ្ហាអីចឹងឬក៏នៅតាមខេត្តផ្សេងទៀតដែលកំពុងតែមានផ្ទះឲ្យធ្វើឲ្យគាត់ក្រីក្រឲ្យថែមទៀតតឡាការអន្តរជាតិអាចអនាគតទៅអាចចូលនៅក្នុងទម្រង់នឹងទេបាទទំហំវាខុសគ្នាប៉ុន្តែអ ுக ្រិតកម្មតែមួយទេនៅក្នុងការបណ្ដេញប្រជាពលរដ្ឋចេញពីផ្ទះសម្បែងវាចូលភាពជាអ ுக ្រិតកម្មហើយនៅក្នុងសម័យខ្មែរក្រហមពួកគាត់បានបង្កើតជាប្រព័ន្ធសម្រាប់ប្រទេសជាតិទាំងមូលអ្វីដែលយើងកំពុងឃើញឥឡូវជាអ ுக ្រិតកម្មជាសង្គ្រាមប្រឆាំងនឹងជនក្រីក្រប្រជាពលរដ្ឋខ្លួនឯងហើយយើងដឹងហើយនៅក្នុងសង្គមយើងដែលមាន14ទៅ15លានអ្នក 80% ហើយជាជនក្រីក្រដែលអង្គការសហប្រជាជាតិហៅថាជនក្រីក្រពេលរស់នៅក្រោម$1កន្លះឬ$2ក្នុងមួយថ្ងៃមានន័យថាគាត់មិនមានដាក់លុយនៅក្នុងដៃផ្ទាល់ទេប៉ុន្តែអ្វីដែលគាត់អាចរកបាននៅក្នុងមួយថ្ងៃគាត់អាចបាន$10កន្លះ$2ផងបើអញ្ចឹងនេះជា 80% នៅពីចំណោម14ដល់15អ្នកជាមនុស្សច្រើនបានអ្វីដែលលោកបានលើកឡើងវាត្រឹមត្រូវមែនទែននៅក្នុងការប្រៀបធៀបនៅក្នុងការបណ្ដេញចេញពួកគាត់ឆ្លាតបែបនេះពួកគាត់មានន័យថាអ្នកកាន់អំណាចនៅក្នុងជួរលោកហ៊ុនសែនហើយគណៈបកប្រជាជនឥឡូវនេះពួកគាត់ឆ្លាតនៅក្នុងការទាញអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរពិសេសរបស់ជនបរទេសឲ្យគិតតែអំពីតឡាការខ្មែរក្រហមហើយសម័យខ្មែរក្រហមចំពោះជនបរទេសគេយល់គេស្គាល់ប្រវត្តិសាស្ត្រយើងត្រឹមតែមេសា75ទៅដល់មករា79គេយល់ច្បាស់ណាស់អំពី3ឆ្នាំ8ខែ20ថ្ងៃនោះគេយល់ច្បាស់ណាស់មុននោះគេអត់យល់ទេក្រោយនោះគេអត់យល់ទេគេអត់ចង់ដឹងអត់ចង់ឮអំពីអ ுக ្រិតកម្មដែលបានអំពីការទម្លាក់គ្រាប់បែកពីសហរដ្ឋអាមេរិកហើយក្រោយមកក្រោយ79មកអ ுக ្រិតកម្មតាមក5នោះជាអ ுக ្រិតកម្មធ្ងន់ធ្ងរដែរប៉ុន្តែជួររដ្ឋាភិបាលអ្នកកាន់អំណាចឥឡូវនេះគាត់ប្រកែកនៅក្នុងការបង្វែរអារម្មណ៍របស់ជនបរទេសដែលមានអំណាចចំពោះប្រទេសយើងដែលមានឥទ្ធិពលចំពោះប្រទេសយើងដែលអ្នកផ្ដល់គោលនយោបាយឲ្យប្រទេសជាតិយើងដែលជាកូនអុកតូចមួយនៅក្នុងជាប្រទេសជនក្រីក្រដែលគេអាណិតអាសូរប៉ុន្តែគេអត់មានគិតថាយើងមានឥទ្ធិពលនៅក្នុងឆាកអន្តរជាតិនយោបាយអន្តរជាតិទេនោះគេគិតថាយើងអត់មានប្រវត្តិសាស្ត្រក្រៅពី75ទៅ79នេះហើយប្រវត្តិសាស្ត្រដែលគេម្ដងមកការចាប់អារម្មណ៍ជាប្រវត្តិសាស្ត្រសម័យអង្គរប៉ុន្តែក្រៅពីសម័យផ្សេងទៀតគេអត់អើពើហើយគេអត់យកចិត្តទុកដាក់នៅក្នុងការចង់ដឹងចង់ឮពិសេសដូចខ្ញុំថាឧក្រិដ្ឋកម្មនៅក្នុងសម័យលន់ណូពេលការសម្រាប់គ្រាប់បែកពីសហរដ្ឋអាមេរិកហើយពេលយួនយោធាយួនបានជំលះបានដេញចាប់យុវជនហើយបរិសុទ្ធខ្មែរយើងឲ្យទៅធ្វើកិច្ចការសម្រាប់កសាងក5ហ្នឹងអត់មានអ្នកណាគេនិយាយអំពីហ្នឹងផ្ទុយទៅវិញយើងអាចហើបមាត់គេថាយើងរើសអើងពូជសាសន៍វិញគេបង្កើតបង្វែរណាឲ្យអារម្មណ៍ជនបរទេសដែលមានឥទ្ធិពលនៅលើនេះយើងអញ្ចឹងយើងខាតនយោបាយច្រើនណានៅក្នុងការគិតអំពីតែតុលាការខ្មែរក្រហមហើយគិតអំពីតែសម័យខ្មែរក្រហមចាក់ស្ដែងយើងត្រូវការគិតពីព្រោះសម័យនោះបានធ្វើឲ្យយើងបរាជ័យជាសង្គមបរាជ័យច្រើនណាស់ប៉ុន្តែមានប្រវត្តិសាស្ត្រផ្សេងទៀតដែលត្រូវការមកធំខ្លាំងជាមួយដែរហើយយើងអត់មានអារម្មណ៍ហើយគេដែលមានឥទ្ធិពលលើយើងគេអត់អើពើអំពីប្រវត្តិសាស្ត្រយើងផ្សេងក្រៅពីតឡាការខ្មែរក្រហមហើយសម័យខ្មែរក្រហមហ្នឹងតែអាចទៅរួចទេបើមានភាគីណាដែលអាចប្តឹងទៅបានទាក់ទងនឹងការបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានហ្នឹងពីព្រោះកន្លងមកគឺយើងមើលទស្សនវិជ្ជាស្ដែងកាលពីថ្ងៃទី2ទី3ខែមករាឆ្នាំ2014ហ្នឹងគឺមានអំពើហិង្សាមួយរវាងកងកម្លាំងមានសមត្ថកិច្ចបានស្រោចទៅលើកម្មករដែលទាមទារប្រាក់ខែគ្រាន់តែសុំរស់ណាគាត់ត្រូវបានបាញ់សម្លាប់ហើយនឹងចាត់ដាក់គុកប៉ុន្តែយើងមើលភាគីដែលប្តឹងមិនមែនជាគណៈបព្វប្រឆាំងទេគឺភាគីផ្សេងទៀតអញ្ចឹងយើងអាចគិតថាតុលាការអន្តរជាតិអាចទទួលយកជាបានការទេដែលគ្រាន់តែ
មិនមែនជាដើមដំណឹងចេញពីគណៈបច្ចុប្បន្ននោះខ្ញុំដែលជាមិនត្រឹមតែម្នាក់ដែលសកម្មនៅសង្គមស៊ីវិលទេប៉ុន្តែខ្ញុំក៏មានបណ្ឌិតផ្នែកច្បាប់ដែរហើយខ្ញុំបានគិតគូរច្រើនអំពីនឹងនៅតាមរយៈតុលាការខ្មែរក្រហមពេលខ្ញុំជាដើមដំណងរដ្ឋបាលនេះផងខ្ញុំបានគិតថាអូគួររកវេទិកាអន្តរជាតិផ្សេងទៀតនៅក្នុងការបណ្ដឹងហើយខ្ញុំបានគិតដល់ ICC ដែលយើងបានលើកពី ICC ច្រើនណាស់ជាតុលាការអន្តរឧក្រិដ្ឋកម្មអន្តរជាតិដែលមានវត្តមាននៅទីក្រុងឡាអេហ្នឹងប៉ុន្តែ ICC មានកម្រិតបែបនេះអត់អាចឧទាហរណ៍កាត់ទោសឧក្រិដ្ឋកម្មដែលកើតឡើងនៅក្នុងឆ្នាំ97នៅក្នុងការបោះគ្រាប់បែកបានទេពីព្រោះ ICC ហ្នឹងមានអំណាចកាត់ទោសត្រឹមតែឧក្រិដ្ឋកម្មដែលកើតឡើងក្រោយពីឆ្នាំ2002ឥឡូវហើយមានវេទិកាមួយទៀតដែលខ្ញុំបានគិតដែរជាវេទិកាឬរបស់តុលាការរបស់ European សហគមន៍អឺរ៉ុបសហគមន៍អឺរ៉ុបក៏មានតុលាការគិតអំពីសិទ្ធិមនុស្សដែរប៉ុន្តែគេបានទទួលករណីត្រឹមតែប៉ះពាល់ដល់ផលប្រយោជន៍សហគមន៍អឺរ៉ុបឬនៅក្នុងដីធ្លីសហគមន៍អឺរ៉ុបមានន័យថាគេទទួលករណីប្រសិនបើមានការប៉ះពាល់ដល់ជនអឺរ៉ុបឬអាចឧក្រិដ្ឋកម្មកើតឡើងនៅលើដីធ្លីអឺរ៉ុបគេហៅថា European Court for Human Rights ខ្ញុំបានទៅទស្សនកិច្ចនៅដល់តុលាការក្នុងឆ្នាំ2009ម្ដងហើយខ្ញុំបានគិតអំពីវេទិកាហ្នឹងមានវេទិកាមួយទៀតដែលទូលំទូលាយជាងគេបង្អស់ដែលយើងអាចសង្ឃឹមបានប៉ុន្តែវាទាក់ទងដល់បុគ្គលដែលមានជំនឿលើយើងហើយឬមានចិត្តលើយើងឬអត់នឹងជាគេហៅថា Universal Jurisdiction ជាអំណាចជាសកលឧទាហរណ៍ចៅក្រមនៅប្រទេសអេស្ប៉ាញចៅក្រមនៅប្រទេសអេស្ប៉ាញគាត់បានបង្កើតឬគាត់បានជំរុញច្បាប់អន្តរជាតិឲ្យទូលំទូលាយបែបនេះគាត់ជាបុគ្គលមានចៅក្រមម្នាក់គាត់បានផ្ដន់គ្នាទោសបានចេញដីកាចាប់ខ្លួនប្រធានាធិបតីរបស់ប្រទេសឈីឡេ Pinochet ពេល Pinochet ធ្វើដំណើរទៅប្រទេសអង់គ្លេសហើយគាត់ថាគាត់មានអំណាចពីព្រោះអំណាចរបស់គាត់វាទាក់ទងដល់សិទ្ធិជាសកលយើងហៅថា Universal Jurisdiction យើងឈប់គិតអំពីព្រំដែនហើយពីព្រោះមនុស្សម្នាក់មានសេចក្តីថ្លៃថ្នូរជាមនុស្សហើយឲ្យតែប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរជាមនុស្សដល់ស្អីធំធេងមួយដោយ Pinochet បានធ្វើនៅប្រទេស Chile នៅផ្នែកអាមេរិកខាងត្បូងគាត់ដែលមានវត្តមាននៅប្រទេសជាសញ្ជាតិអេស្ប៉ាញវាប៉ះពាល់ដល់កិត្តិយសគាត់ជាមនុស្សអ្វីដែលកើតឡើងនៅប្រទេសឈីឡេប៉ះធ្ងន់ធ្ងរនៅប្រទេសឈីឡេមកពីវាប៉ះពាល់ដល់កិត្តិយសគាត់ជាមិនជាអេស្ប៉ាញទេប៉ុន្តែជាមនុស្សអានឹងជាមានភាពសកលគាត់អាចមានសិទ្ធិទៅផ្ដន់ទោសទៅចេញដីកាចាប់ខ្លួនហើយយើងឃើញនៅក្នុងឆ្នាំ99ឬនៅក្នុងចិត្តនោះគាត់ចឹងមែនគាត់ពេល Pinochet ទៅធ្វើទស្សនកិច្ចទៅមើលពេទ្យនៅប្រទេសអង់គ្លេសគាត់ទៅដេញចាប់មែនហើយធ្វើឲ្យច្បាប់អន្តរជាតិហ្នឹងវាមានភាពទូលំទូលាយជាងមុននេះជាវេទិកាមួយទៀតដែរប៉ុន្តែវាប៉ះពាល់ដល់បុគ្គលចុះអានឹងជាការច្នៃប្រឌិតច្បាប់អន្តរជាតិមែនតើប៉ុន្តែមានការទទួលស្គាល់ច្រើនឡើងច្បាប់អាមេរិកមានមួយផ្នែកតូចមួយជាច្បាប់ចាស់ដែលសាររដ្ឋអាមេរិកបានលុបចេញហើយមីធីវីអន្តរជាតិរបស់លោកសាំរ៉ាន់ស៊ីគាត់បានសាកល្បងម្ដងនៅក្នុងការដេញចាប់លោកហ៊ុនសែនតាមច្បាប់នឹងប៉ុន្តែត្រូវការលោកហ៊ុនសែនត្រូវការមានវត្តមាននៅទីក្រុងញូវយ៉កនៅឃើញប្រហែលឆ្នាំមុនពេលមានការជជែកគ្នាហើយធ្វើឲ្យលោកហ៊ុនសែនគាត់អញ្ញើញទៅប្រជុំនៅទីក្រុងញូវយ៉កចុះទៅចូលទៅប្រសិនបើមានចៅក្រមមួយដែលគាត់មានជំនឿលើដីកាហ្នឹងគាត់អាចចាប់ខ្លួនចាប់លោកហ៊ុនសែនដោយប្រើច្បាប់អាមេរិកចាស់មួយនឹងដែលពួកគាត់អាចបានលុបចេញពីសភៅបានចឹងចុងក្រោយវាតេតិនដល់តុលាការហើយបុគ្គលអន្តរជាតិដែលមានជំនឿលើការឈឺចាប់របស់យើងហើយគាត់ចេះឆ្នៃប្រឌិតច្បាប់ដែលមានតិចតួចទេប៉ុន្តែមានដែរតាមប្រទេសអេស្ប៉ាញឬតាមរដ្ឋមិនទីក្រុងរដ្ឋញូវយ៉កដែលមានច្បាប់មួយដែលបានសាកល្បងប្រើហើយនៅប្រទេសខ្មែរយើងខ្ញុំចាក់បកមកតុលាការ ICC ត
តឡាការអន្តរឧក្រិដ្ឋកម្មអន្តរជាតិបន្តិចដែលឥឡូវយើងបានឮច្រើនហើយឥឡូវយើងឃើញថាមានមេធាវីអន្តរជាតិម្នាក់ឈ្មោះ Richard Rogers ដែលបានធ្វើការឲ្យខ្ញុំពេលខ្ញុំនៅមជ្ឈមណ្ឌលអភិវឌ្ឍសង្គមនោះនៅអង្គភាពច្បាប់នោះឥឡូវគាត់កំពុងធ្វើជាមេធាវីឲ្យគណៈបកសង្គ្រោះជាតិមើលខុសត្រូវលើឧក្រិដ្ឋកម្មដែលកើតឡើងនៅក្នុងថ្ងៃទី3ទី4មករាថ្មីនេះហើយយើងឃើញថាអ្វីដែលគាត់កំពុងធ្វើនេះវាត្រឹមត្រូវមានឥទ្ធិពលប៉ុណ្ណាយើងអត់បានដឹងទេប៉ុន្តែវាឆ្អៀតផ្លូវនឹងឆ្អៀតបែបណានៅមានតម្លៃប៉ុន្តែវាឆ្អៀតពេលយើងបង្កើតករណីមួយហើយយើងចង់ផ្ដន់ទាទោសពីអ្នកណាគេធ្វើជាជនជាប់ចោទនៅក្នុងករណីនឹងយើងមិនត្រឹមមើលត្រឹមតែព្រឹត្តិការណ៍មួយទេយើងបុកសរុបព្រឹត្តិការណ៍ទាំងអស់បានចឹងវាអាចគ្រោះថ្នាក់លើលោកហ៊ុនសែនហើយពិសេសលើមេយោធាដូចឯងសុខាលោកសៅសុខាហើយមនុស្សម្នាក់ទៀតខ្ញុំភ្លេចឈ្មោះគាត់ហើយជួគាត់បានផ្ដន់ទាទោស2នាក់នៅក្នុងករណីថ្ងៃទី2ទី3មករានឹងហើយឥឡូវយើងគិតថានីតិវិធីឆ្អៀតប៉ុន្តែនៅតែមានឥទ្ធិពលហើយជាការគម្រាមកំហែងផ្នែកនយោបាយហើយផ្នែកច្បាប់ពីព្រោះចុងក្រោយករណីនឹងនឹងកើនឡើងមានន័យថាករណីនឹងនឹងសន្សំរឿងឥឡូវគាត់បានចាប់ផ្ដើមហើយប្រសិនបើធ្វើឲ្យមេយោធា2នាក់ហ្នឹងទៅការចាប់ផ្លឹកទៅការចាប់អារម្មណ៍ទៅការផ្អាកហើយទៅការទប់ស្កាត់ខ្លះនៅក្នុងអនាគតការកើតឡើងអំពើហិង្សាអនាគតហើយប្រសិនបើ2អ្នកគាត់នឹងលោកសុខាហើយម្នាក់ទៀតដែលលោកឈ្មោះនោះចាប្រហែលហើយ2អ្នកដែលលោក Richard Rogers ផ្ដន់ទាទោសនៅក្នុងករណីហ្នឹងប្រសិនបើអនាគតគាត់ធ្វើជាងទៀតឥឡូវមេធាវីអន្តរជាតិនឹងសន្សំរឿងបានជាជាការសន្សំរឿងដែលមានតម្លៃ1 2 3ជាងបោកសរុបទៅហើយអនាគតពេលមានឱកាសល្អអាចបណ្ដឹងជាករណីធំមួយបានចឹងអ្វីដែលពួកគាត់កំពុងធ្វើនឹងវាមានតម្លៃជានីតិវិធីជាមែនប៉ុន្តែមានតម្លៃនៅក្នុងការបង្កើតករណីហើយសន្សំរឿងបានចឹងចុងក្រោយឥទ្ធិពលមកពីការសន្សំរឿងយើងមើលប្រវត្តិសាស្ត្រមនុស្សម្នាក់នឹងផងយើងមើលព្រឹត្តិការណ៍ដែលកើតឡើងផងហើយកើតឡើងម្ដងឬ5ដងឬ10ដងហើយមានជនរងគ្រោះប្រមាណអ្នកមានអ្នកបាត់បង់ជីវិតប្រមាណអ្នកហើយនីតិវិធីដែលគាត់ប្រើនៅក្នុងការបង្ក្រាបប្រជាពលរដ្ឋនឹងវាស្របនឹងច្បាប់អន្តរជាតិឬអត់បានចឹងយើងមើលករណីមួយជានីតិវិធីទេករណីមួយមែនប៉ុន្តែយើងបុកសរុបលក្ខខណ្ឌច្រើនណាស់ហើយបើយើងទុកសំសម្រាប់អនាគតបានចឹងអ្វីដែលគាត់គេធ្វើនឹងមានឥទ្ធិពលមានន័យថាករណីហិង្សាកាលពីថ្ងៃទី3មករាហ្នឹងមិនទាន់គ្រប់គ្រាន់នៅឡើយទេចំពោះឥឡូវនេះជាការកោតជ្រៀវហើយជាការគំរាមកំហែងខ្ញុំអត់ទាន់ដឹងថាគ្រប់គ្រាន់ទេឧទាហរណ៍វាស៊ីសងដែរពីព្រោះយើងដឹងថាតុលាការ ICC នេះជាតុលាការអន្តរជាតិឥឡូវគេច្រើនតែមានករណីច្រើនពីប្រទេសអាហ្វ្រិកហើយឥឡូវគេកំពុងមើលទៅប្រទេសកូរ៉េខាងជើងគេគិតថាប្រទេសកូរ៉េខាងជើងប្រហែលជាប្រទេសទីមិនត្បូងនៅអាស៊ីហើយដែលអាចចូលតុលាការអន្តរជាតិ ICC នេះឥឡូវអ្នកជំនាញបានផ្ដល់ការស្រាវជ្រាវជូនទៅ ICC ថាគួរកាត់ទោសគួរដាក់កូរ៉េខាងជើងនឹងចូលតុលាការ ICC នឹងវាស៊ីសងលើមនុស្សដែលជាមេរបស់ ICC ជាសហព្រះរាជអាជ្ញាកម្ពុជារបស់ ICC គាត់មានអារម្មណ៍ក្នុងកម្រិតណាគាត់មានឆន្ទៈក្នុងកម្រិតណានៅក្នុងការដេញតាមប្រទេសណាមួយតំបន់ណាមួយពីព្រោះច្បាប់យើងដឹងថាច្បាប់វាមិនខ្មៅសវាអាចមានភាពប្រភេទដែរហើយប្រភេទហ្នឹងបើមនុស្សយកចិត្តទៅឆ្លុះទៅឲ្យវាសឡើងគាត់អាចដេញបើអញ្ចឹងវាតេតិនដល់ច្បាប់ផងវាតេតិនដល់បុគ្គលដែលកំពុងគ្រប់គ្រង ICC ផងប៉ុន្តែប្រទេសខ្មែរយើងដឹងហើយលោកមុនគេបានចាប់អារម្មណ៍ប្រទេសភូមាឧបសគ្គពីទី1អត់មានជាអត់បានចូលសមាជិកក្នុង ICC ហើយទី2ឥឡូវគេកំពុងកែតម្រង់ប្រព័ន្ធនយោបាយហើយគេគិតថាអត់គួរប្រើនីតិវិធីច្បាប់ទៅគួរប្រើនីតិវិធីនយោបាយឆាកនយោបាយវិញប្រទេសខ្មែរយើងខ្ញុំគិតថានៅមានឱកាសហើយអ្វីដែលកើតឡើងជាការគំរាមកំហែងធ្វើឲ្យពួកគាត់ឲ្យផ្អាកនៅក្នុងឬគិតគូរអំពីការប្រព្រឹត្តផ្នែកហិង្សាហើយទំហំផ្នែកហិង្សាដែរបានចឹងវាមានតម្លៃហើយជាការសន្សំខ្ញុំចង់បញ្ជាក់ថាករណីមួយជាការសន្សំរឿង
ពីមុនមកហើយពីឥឡូវហើយអនាគតហើយនៅក្នុងការសន្សំនឹងធ្វើឲ្យពួកគាត់ក៏អញ្ញើតដែរអរគុណកញ្ញាសេនរីខ្ញុំសូមសួរថយក្រោយតិចទៅមេដឹកនាំខ្មែរក្រហមកញ្ញាសេនរីបានលើកឡើងអំពីតុលាការព្រំដែនអន្តរជាតិ ICC ដែលកើតឡើងនៅឆ្នាំ2002ដូច្នេះមិនគិតពីបដិសកម្មនៅខាងក្រៅទេរឿងដែលកើតឡើងដូចជាការគប់ក្របែកនៅឆ្នាំ1997ជាដើមប៉ុន្តែកញ្ញាមុននោះបានលើកឡើងអំពីការសម្លាប់សង្គ្រាមនៅក្នុងសម័យក5ប៉ុន្តែយើងគិតធៀបមើលថាមានលក្ខណៈខុសគ្នាបែបណានៅពេលដែលតុលាការផ្លាកដីខ្មែរក្រហមកើតឡើងគឺឆ្នាំ75ដល់79អញ្ចឹងវាមិននៅក្នុងពាក់ព័ន្ធនៅឆ្នាំ2002ទេគឺវានៅខាងក្រៅអញ្ចឹងយើងអាចប្រៀបធៀបថាមានករណីពិសេសណាដែលអាចយកពីឆ្នាំដែលកញ្ញាបានលើកឡើងពីក5រហូតដល់មានបញ្ហា97អីចឹងណាតែមានលក្ខណៈបែបណាដែលអាចធ្វើទៅបានក្រៅពីតុលាការ ICC ព្រំដែនអន្តរជាតិ ICC អាចកាត់ទោស97បានទេហើយអាចកាត់ទោសក5បានទេពីព្រោះវាប៉ះពាល់ដល់តែទៀតវាប៉ះពាល់ដល់ពេលវេលាវាហួសកន្លងហួសហើយ ICC អត់មានអំណាចកាត់ទោសថយក្រោយបានទេតុលាការដែលកាត់ទោសបានជាតុលាការពិសេសដោយតុលាការខ្មែរក្រហមនឹងប្រសិនបើមានឆន្ទៈនយោបាយពីអង្គការសហប្រជាជាតិហើយយើងគិតថាយើងជាប្រទេសតូចមួយដែលអត់មានឥទ្ធិពលនយោបាយយើងអត់មានអាចជំរុញពួកមហាអំណាចឲ្យបង្កើតតុលាការដោយតុលាការខ្មែរក្រហមបានទេយើងអាចកាត់តើបង្កើតតុលាការក5បានឧទាហរណ៍ផ្នែកកូនកាត់ដោយតុលាការខ្មែរក្រហមពីព្រោះវាទាក់ទាញដល់ឆន្ទៈនយោបាយដែលទាក់ទាញដល់មហាអំណាចពីអង្គការសហប្រជាជាតិគេចាប់អារម្មណ៍ឬអត់ដូចខ្ញុំថាបានចឹងយើងខាតច្រើនពីព្រោះគេអាចចាប់អារម្មណ៍ប្រវត្តិសាស្ត្រយើងក្រៅពីរបបខ្មែរក្រហមប៉ុន្តែបើគេចាប់អារម្មណ៍គេអាចបង្កើតបានដោយគេបង្កើតឯតុលាការខ្មែរក្រហមចឹងគេមើលអក្រិតកម្មដែលកើតឡើងនៅក្នុងរយៈពេលក5ហ្នឹងហើយវាទំហំខុសពីសម័យខ្មែរក្រហមហ្នឹងប៉ុន្តែនៅតែជាអក្រិតកម្មប្រចាំមនុស្សជាតិ 50000 នាក់200 240នាក់ 50000 ទៅ 240នាក់ដែលបានខូចដែលបានស្លាប់ដោយការបង្ខំយើងគិតទៅអានេះជាអក្រិតកម្មប្រចាំមនុស្សជាតិទៅនៅប្រទេសកេនយ៉ានៅប្រទេសអាហ្វ្រិកមួយឈ្មោះខេនយ៉ានៅក្នុងឆ្នាំ2007បោះឆ្នាំ2007មេដឹកនាំបានសម្លាប់ 1000 ឬបានធ្វើឲ្យមានចរាចរណ៍បាត់បង់ជីវិត 1000 ទៅ 1500 នាក់ឥឡូវចូលតុលាការ ICC យើងគិតមើលមកគាត់ត្រឹមតែ 1500 នាក់ឯងយើងជីវិតជាជីវិតទៅវាមានតម្លៃហើយប៉ុន្តែបើយើងប្រៀបធៀប 1500 នាក់ទៅ 20000 នាក់ទៅ 50000 នាក់ឬ 240 នាក់ក៏5វាអាចទៅរួចប៉ុន្តែគេចាប់អារម្មណ៍ឬអត់គេដែលមានឥទ្ធិពលនៅក្នុងការបង្កើតហើយជាអ្នកណាគេជាអង្គការសហប្រជាជាតិហើយអង្គការសហប្រជាជាតិអ្នកណាគេដែលមានឥទ្ធិពលជាមហាអំណាចចិនគេចាប់អារម្មណ៍ឬអត់សហរដ្ឋអាមេរិកគេចាប់អារម្មណ៍ឬអត់បារាំងគេចាប់អារម្មណ៍ឬអត់ជប៉ុនគេចាប់អារម្មណ៍ឬអត់ត្រូវរួមគ្នាហើយគេត្រូវគេថានេះវាផ្ដោតផលប្រយោជន៍ឲ្យគេមួយចំពោះគេចាប់អារម្មណ៍ទៅសម័យខ្មែរក្រហមហើយគេគិតថាយើងអត់មានប្រវត្តិសាស្ត្រអត់មានប្រវត្តិក្រៅពី5ទៅ79នេះដែលមានសារៈសំខាន់ចំពោះគេបាទចឹងខ្ញុំបានលើកឡើងថាជាអត់ស្គាល់អត់ចង់ដឹងអត់ចង់ឮអំពីប្រវត្តិខ្មែរយើងក្រៅពីសម័យអង្គរជាវប្បធម៌ហើយសម័យ75ទៅ79ជានយោបាយក្រៅពីនឹងគេអើពើហ្មងបានចឹងក5នៅក្នុងសម័យ80ជាងនឹងគេអត់អើពើបើគេអើពើគេអាចបង្កើតតុលាការដូចគេបង្កើតតុលាការខ្មែរក្រហមគេហៅថាតុលាការក5ទៅប៉ុន្តែគេអើពើហើយពិសេសនៅក្នុងសម័យនោះប្រទេសយួនខ្សោយឥឡូវប្រទេសយួនមានឥទ្ធិពលនៅក្នុងឆាកអន្តរជាតិណាខ្ញុំគិតថាគេនឹងទៅលេងជាមួយប្រទេសមួយដែលមានឥទ្ធិពលនៅក្នុងឆាកអន្តរជាតិវាធៀបជាមួយប្រទេសខ្មែរប្រទេសយួនខ្លាំងជាងយើងច្រើនណាស់ក្នុងផ្នែកអន្តរជាតិផ្នែកសេដ្ឋកិច្ចផងហើយផ្នែកនយោបាយផងគេទាំងពីរគេខ្លាំងជាងយើងច្រើនហើយចំពោះយើងក្រៅពីសិទ្ធិមនុស្សហើយភាពអាណិតអាសូរហើយការសោកស្ដាយដែលពួកអាមេរិកគេគិតថាគេបានបំផ្លាញប្រទេសមួយទៅលើគេគួរជួយបង្កើតស្អីមួយឲ្យនៅក្នុងការលៀងមានគេផងហើយបង្កើតនិយាយពីការបង្រួបបង្រួមផងបានចឹងគេបង្កើត GC Camp បញ្ជាក់មណ្ឌលឯកសារកម្ពុជាដឹកនាំដោយយុទ្ធឆាន់ហ្នឹងវាប្រសើរជាងនីតិវិធីគោលនយោបាយរបស់ចិនហើយតែយើងគិតអំពីប្រទេសចិនយើងគិតយើងនិយាយអំពីរដ្ឋាភិបាល
ប៉ុន្តែពេលយើងគិតអំពីអាមេរិកមានរដ្ឋាភិបាលគោលនយោបាយរដ្ឋាភិបាលប៉ុន្តែគោលនយោបាយរបស់ប្រជាពលរដ្ឋដោយអង្គការ Human Rights ឃ្លាំមើលសិទ្ធិមនុស្សយើងហៅថា Human Rights Watch ឬ Amnesty International អីប៉ុន្តែប្រជាពលរដ្ឋវាផ្អែកខុបអំពីរដ្ឋាភិបាលគោលនយោបាយរដ្ឋាភិបាលអញ្ចឹងមានតែមួយប៉ុន្តែអាមេរិកអាចមានសម្លេងផ្សេងច្រើនទៀតក្រៅពីគោលនយោបាយរដ្ឋាភិបាលបានជាចុងក្រោយប្រសិនបើយើងចង់ឲ្យប្រទេសយើងជឿនលឿនមានតែមធ្យោបាយមួយផ្នែកអប់រំយើងត្រូវការលើកស្ទួយប្រជាពលរដ្ឋយើងឲ្យខ្លាំងផ្នែកអប់រំយើងគិតទៅមើលប្រទេសសង្ហបុរីប្រទេសគេមែនទែនក៏យើងដាក់ជាទីក្រុងជាប្រទេសទីក្រុងយើងហៅថា city state គេខ្លាំងបែបណាគេខ្លាំងផ្នែកខួរក្បាលគេខ្លាំងគេនៅក្នុងការមាំគេបង្រឹងសេដ្ឋកិច្ចផ្នែកខួរក្បាលហើយយើងនៅតែឆ្លោះគ្នាញ៉ៃមកពីយើងអត់បង្រឹងវិស័យអប់រំនេះតែផ្លូវមួយពេលយើងខ្លាំងនឹងដែលយើងអាចតទល់ជាមួយឆាកអន្តរជាតិនៅក្នុងសម្លេងឆាកអន្តរជាតិដែលគេទទួលស្គាល់បានឥឡូវយើងនិយាយគ្នាឯងតែប៉ុណ្្នឹងទៅវិញទៅមកទៅវិញយើងគិតមើលគ្រាន់តែខ្សែយើងខ្សែស្អីសំខាន់ជាងគេបង្អស់ក៏ឯងក្រៅពីខ្មែរប៉ុស្តិ៍អញ្ចឹងភ្នំពេញប៉ុស្តិ៍ហើយ Cambodia Daily ពួកក្មេងៗអញទៅចេញពីសាលាមហាវិទ្យាល័យមកទៅសេបង្កើតជា opinion maker ក៏បង្កើតគោលនយោបាយឲ្យយើងគិតមើលហើយជាភាសាអីគេជាភាសាអង់គ្លេសហើយយើងអញស្រង់ឲ្យគេស្រង់ពីយើងប៉ុន្តែគេបាន credit គេបានផលប្រយោជន៍ជុំក្រោយយើងត្រូវការបង្រឹងជៀសយើងបានខ្ញុំគិតថាឲ្យបើគណៈបកសង្គ្រោះជាតិអញដឹកនាំមកខ្ញុំគិតថាគាត់យល់ថាត្រូវការបង្រឹងផ្នែកវិស័យអប់រំហ្នឹងឯងយើងមិនអាចជៀសយើងបានឥឡូវយើងឃើញអញញ៉ៃបែបណាពួកគាត់ថយក្រោយវិញពួកគាត់ស្ងប់នៅក្នុងការអានពួកគាត់ធន់នៅក្នុងការទៅសាលាពីព្រោះអ្នកលោកគ្រូអ្នកគ្រូសង្គមជំរុញឲ្យចម្រិតលុយពីគ្នាបើអញ្ចឹងមិនមែនថាអូខ្ជិលទៅរៀននៅក្នុងភាពក្រៅពួកគាត់ធន់ទៅរៀនហ្មងទៅរៀនអត់បានរៀនសូត្រអីទៅវិញធ្វើឲ្យស្មុគហើយអស់លុយហើយបង្រៀនតែភាពអំពើពុករលួយជូនទៅក្មេងៗតុងកើតព្រៀនបើអញ្ចឹងវិស័យអប់រំជាគោលជាមូលដ្ឋានសម្រាប់សង្គមយើងទាំងមូលយើងបាននិយាយច្រើនសារប៉ុន្តែខ្ញុំចង់គូបញ្ជាក់នៅក្នុងនេះបែបណាហើយអ្វីដែលសង្ហបុរីបានផ្ដល់ឲ្យយើងជាគំរូល្អមួយហើយជាការឆ្លុះបង្ហាញថាប្រសិនឥឡូវលោកមុនគេចំនួនច្រើនតែដីធ្លីឥឡូវចំនួនច្រើនផ្នែក internet ផ្នែកស្អីគេយើងហៅថា telecommunication ដូចក្រសួងប្រទេសនីចាផ្នែកខួរក្បាលលោកមុននេះអញសង្គ្រាមកើតឡើងមកពីប្រទេសប្រឆាំងគ្នាដីធ្លីទៅដើមដីធ្លីគ្នាយើងនៅតែមាននឹងយើងចង់ឲ្យប្រទេសយួនឈ្លានពានដីធ្លីយើងត្រូវការទប់ស្កាត់ពិសេសឥឡូវរឿងបុគ្គលនៅក្នុងបុគ្គលនៅកពតជួយយើងព្រួយបារម្ភមែនតើគេប្រើសាសនាមកបន្លំភ័ន្តបន្លំអញយកដីធ្លីយើងផ្នែកសាសនាគ្រោះថ្នាក់ចុះគេយកឧទាហរណ៍នៅភូមាហើយនៅប្រទេសថៃពួក Rohingya ជាពួកមូស្លឹមពួកចាមដែលច្បាប់អន្តរជាតិការពារមានរស់នៅយូរកាច់ឆ្លងកនៅប្រទេសភូមាទៅយូរបានសិទ្ធិអត់ចូលសិនជាតិប៉ុន្តែឥឡូវកំពុងជំរុញឲ្យចូលសិនជាតិអ្វីដែលកើតឡើងនៅកពតហើយបុគ្គលធ្វើស្តៀងនឹងគេកំពុងចាក់ដើមផ្នែកនឹងគេប្រើមុខសាសនានៅក្នុងការទាញដីធ្លីយើងបើអញ្ចឹងគ្រោះថ្នាក់អាចគ្រោះថ្នាក់នៅអនាគតទោះក៏សាសនាច្បាប់អន្តរជាតិគេការពារប៉ុន្តែអ្វីដែលគាត់ធ្វើមិនចាក់ដៃគាត់យកអីជាស្នូលនយោបាយប៉ុន្តែប្រើលេសសាសនាគ្រោះថ្នាក់ជាមួយអាចថាយ៉ាងមិនគ្រោះថ្នាក់ហ្នឹងត្រូវថាក្នុងបុគ្គលនឹងគឺជាអាចជួនមកចូលជាពីទៀតយ៉ាងម៉េចអូចាក់ដៃឥឡូវគេមានអ្វីដែលខ្ញុំចាប់បានពីព័ត៌មានទ្រុសហ្នឹងថ្មីហ្នឹងជាបែបបុគ្គលផ្នែកការអភិវឌ្ឍក្រុមហ៊ុនសុខាហ្នឹងផងសុខាចឹងសុគង្គផងហើយមានកន្លែងមួយទៀតនៅនឹងហើយគេពួកយួនចូលមកជា100នាក់ថាគេមកធ្វើដំណើរផ្នែកសាសនាហើយគេជាមកឥឡូវឃើញគេបង្កើតព្រះវិហារយួនមួយនៅលើបុគ្គលហ្នឹងជាការចាប់ផ្ដើមឥឡូវវានេះប៉ុន្តែយូរដូចយើងដឹងនៅក្នុងការជ្រៀតជ្រែកទៅអីតដល់ទ្វាហើយចេះហូបទឹកចេះហូរចូលមកហើយឥឡូវប៉ុន្តែគេប្រើសាសនាចុះសាសនាវាមានភាពប្រសើរហើយច្បាប់អន្តរជាតិការពារពិសេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនឹងដែលកំពុងផ្ទុះនៅប្រទេសភូមាហើយប្រទេសថៃផ្នែក Rohingya វាតកតងទៅនឹងខន្ទៈរបស់មេដឹកនាំលោកកញ្ញាបានលើកឡើងពីដើម្បីដោះស្រាយបញ្ហាឲ្យមានការ
រីកចម្រើនអភិវឌ្ឍព្រោះតែប្រព័ន្ធអប់រំនឹងខ្លាំងប៉ុន្តែប្រព័ន្ធអប់រំខ្លាំងនេះបើគ្រូសាក់ខែមិនគ្រប់គ្រាន់ហើយបង្កអំពើពុករលួយពីកូនសិស្សអញ្ចឹងអានឹងវាតកតងទៅលើឆន្ទៈហើយនៅក្នុងបុគ្គលអញ្ចឹងបណ្ដោយឲ្យជំនឿយួនចូលមកខាងផ្នែកសាសនាណាផ្ដើមឡើងគឺដោយសារតែឆន្ទៈមានដឹកនាំដែរអញ្ចឹងវាពិបាកនឹងអញ្ចឹងថាតើធ្វើយ៉ាងដូចម្ដេចដើម្បីទប់ស្កាត់ទាំងអស់ហ្នឹងគឺតែមានតែវិស័យអប់រំគឺត្រូវបានគេជិបជាប់ទៀតដោយសារតែពេលវេលាជិតអស់មកហើយសូមផ្ដល់ឱកាសខ្លីជូនដល់កញ្ញាតាមមានអ្វីជាការផ្ដល់ផ្ញើទៅដល់ពលរដ្ឋដូចជាសារនយោបាយទៅដល់អ្នកនយោបាយបន្ទោសលោកគ្រូអ្នកគ្រូទេពីព្រោះយើងដឹងអំពីភាពនៅក្នុងការរស់នៅរបស់គាត់នៅក្នុងការទទួលប្រាក់ខែទៀតដែលអាចរស់នៅបានហើយចុងក្រោយដោយលោកបានលើកឡើងយើងបន្ទោសរដ្ឋាភិបាលហើយអ្នកដឹកនាំយើងបន្ទោសរចនាសម្ព័ន្ធនៅក្នុងការរៀបចំឲ្យប្រជាពលរដ្ឋធ្វើបែបនេះឲ្យសិស្សគាត់ស្គាល់អំពើពុករលួយប្រព្រឹត្តអំពើពុករលួយតាំងពីភាពកុមារហើយគ្រូដែលអត់មានការរស់នៅសមរម្យដោយអត់មានការប្រាក់ខែវាចូលរឿងនយោបាយដែលកំពុងកើតឡើងឥឡូវបានចឹងអ្វីដែលចំនួននយោបាយហើយការស្ទះនយោបាយឥឡូវនេះវាតេតិនដល់សំណួររបស់លោកហើយវាតេតិនដល់ចម្លើយរបស់ខ្ញុំយើងត្រូវការមានការអ្នកដឹកនាំថ្មីមានតែប៉ុណ្្នឹងឯងបានចឹងយើងអាចចាំដល់5ឆ្នាំទៀតទេនៅក្នុងការបោះឆ្នោតហើយប្រជាពលរដ្ឋគាត់បានផ្ដោតសារគាត់បានផ្ដោតឆន្ទៈរបស់គាត់ហើយគាត់ទាមទារឲ្យមានការកែតម្រង់ការបោះឆ្នោតដែលគាត់អាចមានជំនឿបានចឹងការចរចាម្សិលមិញនេះរវាងអ្នកបច្ចេកទេសពីគណៈបកទាំងពីរហ្នឹងជាជំហានតូចមួយទេនៅក្នុងការបើកផ្លូវដែលផ្ដល់សេចក្តីសង្ឃឹមតូចមួយប៉ុន្តែយើងប្រជាពលរដ្ឋត្រូវការតាមដានហើយដាក់សម្ពាធទៅលើអ្នកនយោបាយទាំងសងខាងពិសេសអ្នកកាន់អំណាចដែលអត់ព្រមលះបង់អំណាចពេលគាត់បានស្លឹកឆ្នោតច្រើនហើយយើងត្រូវការតាមដានដោយមមាញឹកហើយបញ្ចេញសម្លេងពីព្រោះយើងអាចប្រឡែងដៃនៅក្នុងរយៈពេលខ្លីៗនៅមុខនេះទេពីព្រោះវាប៉ះពាល់ដល់រចនាសម្ព័ន្ធនយោបាយទាំងមូលសម្រាប់អនាគតប្រសិនបើអត់មានការចំណាយតម្រង់ប្រព័ន្ធបោះឆ្នោតអត់ប្រព័ន្ធនយោបាយដែលយើងអាចមានជំនឿនៅក្នុងមួយកម្រិតទេយើងត្រូវការដាក់សម្ពាធហើយជំរុញឲ្យគណៈបកសង្គ្រោះជាតិគុំចូលរួមក្នុងនីតិវិធីដែលអត់មានតម្លៃដែលមានភាពជឿជាក់ពីប្រជាពលរដ្ឋប៉ុន្តែយើងប្រជាពលរដ្ឋក៏គួរទទួលស្គាល់ដែរថាការចរចាត្រូវការពេលវេលាបើអញ្ចឹងបើប្រសិនបើយើងដាក់ការសង្ឃឹមយើងទាំងអស់ជួបម្សិលមិញហ្នឹងយើងអាចទៅរួចទេពីព្រោះការជួបម្សិលមិញគ្រាន់តែការបើកទ្វារទេឲ្យការជជែកគ្នាវាកើតឡើងជាថ្មីចុះចុងក្រោយដំណោះស្រាយត្រូវប្រសើរជាងគេជាការជជែកគ្នារវាងអ្នកនយោបាយជាការជជែកផ្នែកនយោបាយប្រសិនបើការជជែកនេះវាអត់ផ្ដល់ផលដែលយើងអាចជឿជាក់បានយើងត្រូវការតស៊ូមតិហើយត្រូវការធ្វើបដកម្មថែមទៀតហើយពីព្រោះចុងក្រោយយើងត្រូវការដាក់សម្ពាធលើអ្នកនយោបាយឲ្យគាត់យល់អំពីសាររបស់យើងឲ្យផ្សាហើយសាររបស់យើងចង់បដោតថាយើងស្គាល់ល្បិចអ្នកនយោបាយហើយកុំប្រើភាសាខ្យល់យើងដឹងហើយភាសាខ្យល់ឬភាសាដែលមានន័យហើយតើប្រើភាសាខ្យល់ហើយខ្លឹមសារឬផលមួយដែលយើងអាចជឿជាក់យើងនឹងតវ៉ាជាសាធារណៈជារួមនៅក្នុងការធ្វើកោតកម្មនិងបដកម្មហើយយើងត្រូវការដាក់សម្ពាធឲ្យតាមចឹងក៏មានតែប៉ុណ្្នឹងហើយនឹងជាអំណាចរបស់យើងហើយយើងសង្ឃឹមថានឹងជប់មានការបង្កឈាមប៉ុន្តែយើងអត់ខ្លាចនៅក្នុងការបន្តស៊ូមតិហើយធ្វើបដកម្មទេហើយខ្ញុំគិតថាពួកកាន់អំណាចក៏អនុញ្ញាតពួកយើងដែរគាត់ក៏ចង់បន្ថយឈាមប៉ុន្តែគាត់អត់មានមធ្យោបាយក្រៅពីគាត់អត់មានការច្នៃប្រឌិតគាត់ស្រឡាញ់អំណាចគាត់អត់មានភាពជាឆ្អល់ហើយក៏គាត់អាចគ្រោះថ្នាក់ដែរបានជាដូចខ្ញុំថាតុលាការអន្តរជាតិ ICC ក្តីឬផ្នែកផ្សេងទៀតក្តីនៅប្រទេសផ្សេងទៀតក្តីអាចផ្ដន់ទាទោសគាត់នៅអនាគតនៅក្នុងការសន្សំរឿងដូចយើងកំពុងផ្ដន់ទាទោសតុលាការខ្មែរក្រហមតាមតុលាការខ្មែរក្រហមពួកខ្មែរក្រហមដែលបានប្រព្រឹត្ត30ឆ្នាំ35ឆ្នាំជាងបានជាច្បាប់អន្តរជាតិមានដៃវែងណាស់ហើយមានពេលវេលាវែងណាស់អត់មានពេលវេលាថាអូយអាចឈប់តាមបានទេបានជាខ្ញុំគិតថាពួកគាត់ក៏ដឹងខ្លួនដែរ
បានចឹងពីពួកអញថ្ងៃ2ឬថ្ងៃ3ហ្នឹងជាការគម្រាមកំហែងដែលអាចសន្សំរឿងទៅអនាគតឲ្យផ្ទុះចេញជាករណីជាក់ស្ដែងអរគុណកញ្ញាដែលការពីវេលាយើងដល់ទីបញ្ចប់ហើយសូមអរគុណដែលបានអញ្ជើញមកចូលរួមធ្វើការវិភាគទាក់ទងទៅនឹងស្លាកដីខ្មែរក្រហមក៏ដូចជាស្ថានភាពនយោបាយចុងក្រោយវិវត្តនៅពេលថ្មីៗនេះសង្ឃឹមថាកញ្ញានឹងផ្ដល់ឱកាសជាលើកបន្តទៀតនៅពេលក្រោយបន្ថែមទៀតបាទសូមអរគុណចាសសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបិទបញ្ចប់ដោយកម្មវិធីផ្សាយសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅនាទីសប្បុរសធម៌ដែលអានជម្រាបជូនដល់នាងខ្ញុំសេងរស្មីដូចតទៅបងប្អូនប្រជាពលរដ្ឋខ្មែររស់នៅរដ្ឋម៉ូនីសូតាតាមរយៈលោកនប់ប៊ុនថេងបានឧបត្ថម្ភទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍សម្រាប់ទិញនាំផ្សាយចូលមកកាន់ប្រទេសកម្ពុជាអ្នកធ្វើឡាននៅទីក្រុង Long Beach សហរដ្ឋអាមេរិកបានឧបត្ថម្ភជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍$100សហរដ្ឋអាមេរិកលោកនិងលោកស្រីភៀងរស់នៅ Long Beach សហរដ្ឋអាមេរិកឧបត្ថម្ភជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកសប្បុរសជនខ្មែររស់នៅទីក្រុង San Jose សហរដ្ឋអាមេរិកដែលមានអ្នកផ្ដាំបុណ្យមានដូចជាលោកខួនអានលោកហួរសុគន្ធលោកនួនសវុតលោកប៉ែនវណ្ណាលោកសុកសានលោកហុកហេងលោកហុយយៀនលោកនូក្រឹងព្រមទាំងពុទ្ធិកសមាគមវត្តខ្មែរសាន់ហូសេបានរួបរวมគ្នាប្រារព្ធធ្វើពិធីបន់បាំងស្គរមួយដើម្បីឧទ្ទិសកុសលដល់វីរៈបាតកោដែលបានទទួលមរណភាពនិងរងរបួសដោយសារការបង្ក្រាបដ៏ឃោរឃៅរបស់រដ្ឋាភិបាលឯកបៈលោកហ៊ុនសែនចាដែលនៅក្នុងកម្មវិធីបុណ្យនេះទទួលបានថវិកាចំនួន$820សហរដ្ឋអាមេរិកក្នុងនោះឧបត្ថម្ភជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍$120សហរដ្ឋអាមេរិកនិង$700សហរដ្ឋអាមេរិកទៀតឧបត្ថម្ភជូនទៅដល់ជនរងគ្រោះសប្បុរសជនខ្មែររស់នៅប្រទេសអូស្ត្រាលីរួមមានក្រុមក្មេងវត្តនៅទីក្រុងមែលប៊នបានឧបត្ថម្ភទឹកប្រាក់ជូនទៅដល់វិទ្យុខ្មែរប៉ុស្តិ៍$85សហរដ្ឋអាមេរិកជូនមកដល់លោកអ៊ុនសុខា$40សហរដ្ឋអាមេរិកជូនមកដល់លោករដ្ឋិចៈ$40សហរដ្ឋអាមេរិកអ្នកស្រីសរស់នៅអាដាលេដបានលក់ឌីសជូនលោកមីសវណ្ណារាបានចំនួន$170សហរដ្ឋអាមេរិកជូនលោកស្រីអេនហ្គេលៀងតំណាងវិទ្យុ CBN ចំនួន$40សហរដ្ឋអាមេរិកជូនលោកតានៅភូមិឡពីងតាមរយៈលោកធឿនរតនាចំនួន$127សហរដ្ឋអាមេរិកតាមរយៈលោកតាន់ស៊ូរីនៅទីក្រុង Stockton សហរដ្ឋអាមេរិកលោកខុនមិត្តភាពម្ចាស់ភោជនីយដ្ឋានជួយឧបត្ថម្ភដល់គណៈបក្សសង្គ្រោះជាតិ$200សហរដ្ឋអាមេរិកអ្នកស្រីភៀមួយសៀងឧបត្ថម្ភ$250សហរដ្ឋអាមេរិកជូនទៅដល់វិទ្យុសម្បុកឃ្មុំនិង$250សហរដ្ឋអាមេរិកទៀតឧបត្ថម្ភជូនទៅដល់គណៈបក្សសង្គ្រោះជាតិចាដែលទឹកប្រាក់សរុបទាំងអស់គឺមានចំនួន$700សហរដ្ឋអាមេរិកតាមរយៈលោកតាន់ស៊ូនីដដាលបានរៃអង្គាសថវិកាបានចំនួន$2,397ជូនទៅដល់កញ្ញាកម្មនោវិជ្ជាដែលកញ្ញាបានចុះទៅធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកចាដែលថវិកាទាំងអស់នេះបានបញ្ជូនទៅគណៈបក្សសង្គ្រោះជាតិរួចហើយសូមអរគុណអូកម្ពុជាកំសាន្តសងវែងរាខ្មែរទឹកភ្នែកយំប្រាប់លោកកាគ្រូគ្មានសេរីជាជានខែមរាដីខ្មែរដូនតាក្នុងនាមម្ចាស់ស្រុកផែនការក៏5ខ្មែរចាំមិនភ្លេចយួនមានកលបិចសាហាបងកត់បងសំឡាប់ខ្មែរឲ្យអពីស្រុងរួចថា
ចេញមកលេបយកទឹករីខ្មែរប្រជាធម្មតាយរួមដៃគ្នាឡើងរំលងជាយើងឲ្យបុតអវជ័យសហការឯកភាពមាគ៌ាឆ្លៀវវៃខ្មាំងបរាជ័យព្រោះខ្មែរសាមគ្គីអង្គកោត្រេកអរដូចចិត្តបានក្រងប្រកាសគុំទ្រូងពុតពីងញោមលៀនជុលដំរីបាយ័នគ្មានពីខ្មែរអើយសំភារាំងសាឲ្យគួងប្រជាធម្មតាយរួមដៃគ្នាឡើងរំលងជាយើងឲ្យពុតអវជ័យសង្ការឯកភាពមាគ៌ាឆ្លៀវវៃខ្មាំងបរាជ័យព្រោះខ្មែរសាមគ្គីអង្គកោត្រេកអរដូចចិត្តបានក្រងប្រសាទពុទ្ធទ្រូងពុទ្ធពីងញោមលៀនជុលដំរីបាយ័នគ្មានពីខ្មែរអើយសំភារាំងសាឲ្យគួងជាទីមេត្រីកម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី 3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhairpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា